1431ដើម្បី Oscar Tower នៅពេលដែលលួហ្វេងប្រយុទ្ធនឹង Sexter វាគាត់នឹងផ្លាស់ប្ដូរទីតាំងដោយមិនបរាជ័យសាកសពសត្វមានស្នែងមាននោះបានឡើងលើកប៉ាល់របស់គាត់ហើយចាក់ចេញទៅភ្លាមក្រុមការងារដែលជិះលើ Star Tower ក៏ធ្វើតាមការផ្លាស់ប្ដូរទីតាំងផងដែរលើពីនេះមានចក្រវាឡតូចៗជាច្រើននៅក្នុងមហាសមុទ្រ Universe កន្លែងដែលត្រូវទៅនៅពេលនោះលួហ្វេងបានធ្វើចលនាដោយចេតនាហើយ Star Tower បានធ្វើដំណើរឆ្ពោះទៅកាន់ចក្រវាឡខ្នាតតូចរបស់ Rampaging Riverboat ក្រុម Star Tower របស់ខ្ញុំគឺខ្លាំងជាង Golden Hornet វានោះហើយជាកន្លែងដែលកម្លាំងប្រយុទ្ធដ៏ខ្លាំងបំផុតរបស់ខ្ញុំស្ថិតនៅស្មារតីប្រយុទ្ធរបស់លួហ្វេងបានឆាបឆេះខ្ញុំបានវាយពីរដងហើយវាបានរត់ចេញពីរដងលើកនេះខ្ញុំនឹងធ្វើឲ្យប្រាកដថាវាមិនអាចកិច្ចគំនុកចិត្តនេះមិនមានមូលដ្ឋានទេប៉ុន្តែអាចលើអំណាចផ្ដាច់ការអគារ Star Tower ភ្លាមបានបញ្ជូនទៅកាន់ Coordinate ដែលផ្ដល់ដោយ Rampaging Riverboat Sexter Gamorosa ឈរនៅចន្លោះទទេដែលជំវិញនោះពោពេញដោយអខ្មៅស្ទ្រីងនៃកាំរស្មីពន្លឺដែលបង្ខូចទ្រង់ទ្រាយបានលាតសន្ធឹងចូលទៅក្នុងលំហទទេហើយបន្តលេបយកប្រភពដើមនៃចក្រវាឡខ្នាតតូចវាកំពុងរក្សាការប្រុងប្រយ័ត្នដោយរក្សាផ្ទាំងបិទជំវិញវាខ្ញុំសង្ឃឹមថាមានទីវេ Hot Leader និង Ninri Moki Necromaster មិនបង្ហាញខ្លួននៅទីនេះ Sexter Gamorosa បានអធិដ្ឋានយ៉ាងឃ្លាវខ្លាខ្ញុំត្រូវតែមានថាមពលខ្លាំងជាងនេះទៅទៀតក្រុមព្រះពិតជាច្រើនបានបង្ហាញខ្លួននៅក្នុង Universe Ocean និងក្រុមទាំងអស់នេះត្រូវបានដឹកនាំដោយព្រះពិតដែលមានអំណាចដ៏អស្ចារ្យខណៈពេលដែល Sexter Gamorosa អស់សង្ឃឹមប្រឆាំងនឹងពួកគេវាមិនខ្លាចពួកគេទេវាខ្លាចតែលួហ្វេងនិងនីងប៉ុណ្ណោះចម្ងាយមួយសន្ទុះក្រោយមកចន្លោះជំវិញគាត់ស្រាប់តែក៏ Sexter Gamorosa មានការភ្ញាក់ផ្អើល Sexter Gamorosa មើលទៅឆ្ងាយភ្លាម9ពងរឿងបានលេចចេញពីកន្លែងណាពេលឃើញពងគាត់ក៏ឲ្យអ្នកយាមចោះជាសំណាងល្អវាមិនមែនជានាវា Ninri Moki Necromaster និង Milky Way Hot Leader បានធ្វើដំណើរចូលមកនោះទេប៉ុន្តែវាគ្រាន់តែចំណាយពេលខ្លីមួយសម្រាប់ Sexter Gamorosa ដើម្បីបង្ហាញការផ្លាស់ប្ដូរយ៉ាងខ្លាំងនៅក្នុងការបញ្ចេញមតិកំណត់ទ្រព្យដ៏ថ្លៃថ្លារបស់អ្នកដឹកនាំដែលល្បីល្បាញពីពេញមហាសមុទ្រ Universe Star Tower តើអ្នកទៅជាយ៉ាងណា Sexter Gamorosa ស្រែកដោយកំហឹងទ្វារមួយនៅកម្រិតមូលដ្ឋាននៃ Star Tower បានបើកលួហ្វេងក្នុងឈុតទៀតដែលគាត់ខ្មៅបានដើរចេញដោយមានដាវមួយរំកិលលើខ្នងរបស់គាត់កន្ទុយដែលហែលមកពីក្រោយគាត់អ្នកនិយាយត្រូវវាជាខ្ញុំម្ដងទៀតលួហ្វេងបាននិយាយថាអ្នក Sexter Gamorosa សម្លឹងមើលលួហ្វេងវាកំពុងតែធុញថប់ដឹងពីសមត្ថភាពរបស់ Milky Way Hot Leader នេះពីមុនមកទោះបីជាវាព្យាយាមរត់គេចក៏ដោយ Milky Way Hot Leader នឹងអាចចាប់វាបានភ្លាមបន្ទាប់មកវានឹងត្រូវបានបង្ខំឲ្យប្រើប្រាស់ថាមពលយ៉ាងច្រើនដើម្បីអនុវត្តបច្ចេកទេសចុងក្រោយរបស់វាពីមុនវាអាចរត់គេចខ្លួន Sexter Gamorosa ស្រែកថា Milky Way Hot Leader កុំរំវាខ្លួនឯងដឹងហើយគ្មានផ្លូវចាប់ខ្ញុំបានទេកុំចុចសំណាងរបស់អ្នកបើខ្ញុំពិតជាខឹងខ្ញុំប្រាកដថាអ្នកស្ដាយពេលនេះសោកស្ដាយមែនទេលួហ្វេងឈរនៅកន្លែងទំនេរអ្វីគ្រប់យ៉ាងស្ថិតនៅក្នុងការគ្រប់គ្រងរបស់គាត់នៅពេលនោះប្រសិនបើគាត់អាចទទួលបានព័ត៌មានខ្លះពី Sexter Gamorosa បន្ទាប់មកវាច្បាស់ណាស់ថាលួហ្វេងនឹងមានឆន្ទៈស្ដាប់បំផុតតើអ្នកនឹងធ្វើឲ្យខ្ញុំសោកស្ដាយវាដោយរបៀបណាលួហ្វេងចុចដោយចេតនាប្រកួតប្រជែងជាមួយ Sexter វាដោយការស្រមើស្រមៃអ្នកម្នាក់ឯងអ្នកមិនមែនជាគូរបស់ខ្ញុំទេពូជមនុស្សរបស់ខ្ញុំគឺជាពូជនៃចក្រវាឡដំបូងយើងមានព្រះពិតជាច្រើនដែលអាចមកដល់គ្រប់ចក្រវាឡតូចៗនៃពូជសាសន៍យើងគ្រប់ពេលអ្នកគ្មានឱកាសក៏តែសោះ Sexter Gamorosa បាននិយាយដោយសំឡេងទាបថាពិតអ្នកឯងខ្ញុំគ្មានឱកាសទេប៉ុន្តែចុះបើខ្ញុំដឹកនាំក្រុម Sexter Beast នៅទីនេះលួហ្វេងញាប់ញ័រពេលទឹកក្រុមនៃ Sexter Beast អូព្រះជាម្ចាស់សត្វ Sexter តែមួយគឺគ្រប់គ្រាន់ដើម្បីបង្កើតភាពចលាចលនៅក្នុងមហាសមុទ្រសកលលោកទាំងមូលប្រសិនបើក្រុមទាំងមូលបង្ហាញខ្លួននោះនឹងក្លាយជាសុបិនអាក្រក់ព្រះពិតក៏អាចបង្កើតក្រុមជាច្រើនបានដែរប៉ុន្តែប្រសិនបើ Sexter Beast ធ្វើតាមព្រះពិតនឹងទប់ទល់នឹងពួកគេដោយរបៀបណាអ្នកប្រសាជាងកុំយកពាក្យរបស់ខ្ញុំស្រាល Sexter Gamorosa បាននិយាយដោយទាបសំឡេងខ្ញុំមានសមត្ថភាពបែបនេះជាការពិត Sexter Beast គឺជាគម្រោងជីវិតដ៏ថ្លៃថ្នូរបំផុតដែលបានកើតនៅក្នុងមហាសមុទ្រ Universe បន្ទាប់ពី1000លាន Sexter Beast បានកើតមកសត្វរាប់ពាន់លានទាំងនេះត្រូវបានកំណត់វាសនាដើម្បីលេខរបស់គ្នាទៅវិញទៅមករហូតដល់នៅសល់តែមួយ Sexter Beast ដែលនៅរស់រានមានជីវិតនឹងក្លាយជា stage ចុងក្រោយហើយក៏ជាសត្វចុងក្រោយដែលពិតជាមានសមត្ថភាពតំណាងឲ្យការបំផ្លិចបំផ្លាញត្រូវបានដាក់នៅលើមាត្រដ្ឋានដូចគ្នានឹងសកលលោកធម្មដោយសារតែវាត្រូវបានជោគវាសនាថាអាចមានអ្នករស់រានមានជីវិតតែម្នាក់ Sexter Beast ទាំងអស់ត្រូវបានកើតមកជាមួយនឹងសមត្ថភាពក្នុងការរកឃើញវត្តមានរបស់គ្នាទៅវិញទៅមក Sexter Gamorosa មិនមានករណីលើកលែងនោះទេបន្ទាប់ពីវារត់គេចបានល្អបំផុតវាអាចដឹងថា Sexter Beast ផ្សេងទៀតនៅទីណាដូច្នេះទោះបីជាវាត្រូវទៅណានៅក្នុង Universe Ocean ក៏ដោយវាអាចពឹងផ្អែកលើអារម្មណ៍របស់វាដើម្បីត្រឡប់ទៅផ្ទះវិញពួកគេមិនត្រឹមតែអាចយល់ចិត្តគ្នាទៅវិញទៅមកប៉ុណ្ណោះទេប៉ុន្តែពួកគេក៏មានទំនាក់ទំនងតាមទូរស័ព្ទនិងអាចតាក់ទងជាមួយប្រឡងរបស់គ្នាទៅវិញទៅមកផងដែរនិងដោយសារតែរឿងនេះទោះបីជា Sexter វាមានបំណងពេចពីការប្រយុទ្ធក៏ដោយក៏គ្មានផ្លូវដែរវាអាចទទួលបានផ្លូវរបស់វានៅក្នុងដែនដីនៃភាពងងឹតមាន Sexter Beast ផ្សេងទៀតដែលបានរកឃើញការរត់គេចខ្លួនរបស់ Sexter Gamorosa ប៉ុន្តែគ្មានអ្នកណាម្នាក់ក្នុងចំណោមពួកគេបានព្រួយបារម្ភពួកគេត្រូវរងចាំមួយរយៈទៀតដើម្បីលេខរបស់ Gamorosa ពួកគេមិនដឹងថាដើមកំណើតនៃចក្រវាឡខ្នាតតូចមានរសជាតិឆ្ងាញ់កម្រិតណាទេឬការលេខរបស់វាអាចជួយបង្កើនថាមពលបានកម្រិតណាប្រសិនបើពួកគេដឹងពួកគេប្រកាសជានឹងចេញមកក្រៅ Sexter Gamorosa បាននិយាយទៅកាន់ខ្លួនឯងយ៉ាងណាក៏ដោយនេះគឺជាឱកាសដ៏មានតម្លៃបែបនេះគ្មានផ្លូវដែលខ្ញុំអាចផ្ដល់ឲ្យពួកគេបានទេទាំងនេះដើមកំណើតនៃចក្រវាឡតូចៗសុទ្ធតែជារបស់ខ្ញុំ Sexter Gamorosa មិនមានឆន្ទៈក្នុងការចែករំលែកអាកំបាំងរបស់វាទេបើនិយាយប្រាប់អ្នកដទៃនោះវានឹងលែងមានអ្វីៗគ្រប់យ៉ាងសម្រាប់ខ្លួនឯងទៀតហើយទោះជាយ៉ាងណាក៏ដោយប្រសិនបើវាត្រូវបានបង្ខំឲ្យចូលទៅក្នុងស្ថានភាពដ៏អាក្រក់បែបនេះដោយលួហ្វេងនិងនីងរីម៉ូធីនេះដែលមិនត្រឹមតែមិនអាចបង្កើនថាមពលរបស់វាប៉ុណ្ណោះទេប៉ុន្តែថាមពលរបស់វាអាចនឹងចុះខ្សោយចំនួនវិញបន្ទាប់មកវានឹងប្រាប់មនុស្សជាច្រើនដោយកំហឹង Sexter Beast នៅក្នុងសម្បុករបស់ពួកគេនៅក្នុង Land of Dark អ្វីគ្រប់យ៉ាងដែលវាដឹង
ទោះបីជា sector bit ភាគច្រើនមិនចង់ចាត់ចែងពីសម្បុករបស់ពួកគេក៏ដោយវាជាលក្ខណៈធម្មជាតិរបស់ sector bit ដែលជាធម្មតាមិនមានបំណងចង់ចាត់ចែងពីសម្បុករបស់ពួកគេការទូទាយរបស់ Morosa គឺថានៅតែមានមនុស្សមួយចំនួនដែលកំពុងតែមានពេលវេលាដ៏លំបាកនៅក្នុងសម្បុកហើយសុខចិត្តចាត់ចែង Lua Feng បានធ្វើកំណត់ហេតុផ្លូវចិត្តបន្ទាប់មកដោយការសើចចំអកថាអូតើអ្នកមានបំណងដឹកនាំ sector bit ទាំងនោះដោយរបៀបណាផងដែរនៅក្នុងសម្បុករបស់ sector bit របស់អ្នកតើ sector bit មានប៉ុន្មានបើចំនួនតិចខ្ញុំមិនខ្លាចទេហាហាហាចង់ដឹងព័ត៌មានបន្ថែមគួរទៅមើលដោយខ្លួនឯងចូលទៅកាន់សម្បុកនៃ sector bit អ្នកមិនគួរប្រព្រឹត្តដូចមនុស្សកំសាពីរអ្នកពីមុនទេដែលបានតែនៅក្បែរព្រំដែនពួកគេភ័យខ្លាចជាខ្លាំងក៏រត់គេចខ្លួនបាត់ចូលទៅជ្រៅទៅក្នុងសម្បុកនៃ sector bit របស់យើងប្រសិនបើអ្នកមានឆន្ទៈលោកដែល sector Morosa និយាយហងដែលស្ថិតនៅក្នុង Star Tower បានប្រឡេកមកដោយកាក់យ៉ាងចិត្តកំសាក្នុងចំណោមអ្នកទាំងពីរដែលបានចូលទៅក្នុងសម្បុកមានម្នាក់ក្នុងចំណោមពួកគេគឺគាត់ហងព្រោះឯងមិនមានអ្វីត្រូវនិយាយទៀតទេចូលយើងប្រយុទ្ធទៅ Lua Feng ចង់រើចេញភ្លាមបង្កើតឈប់បាននិយាយថា sector Morosa ផ្លាស់ប្ដូរការបញ្ចេញមតិរាល់ពេលដែលពួកគេបានប្រយុទ្ធវាទាមទារពេលវេលាយូរដើម្បីស្ដារអំណាចរបស់វាស្ទាក់ស្ទើរក្នុងការប្រយុទ្ធជាមួយ Lua Feng បន្តទៀតប៉ុន្តែគំនិតទស្សតាមនៅក្នុងដៃរបស់ Lua Feng បានទោះជាត្រូវបែងចែកសាកសពដើម្បីរត់គេចខ្លួនឥឡូវនេះក៏ដោយ Lua Feng នឹងអាចចាប់គាត់បានឆ្លើយភ្លាមថាមានទីវេ hot leader តោះធ្វើកិច្ចព្រមព្រៀងមួយកិច្ចព្រមព្រៀង Lua Feng ងក់ក្បាលបាទ sector Morosa ឆ្លើយតបភ្លាមខ្ញុំអាចស្បត់ថាខ្ញុំនឹងមិនដាក់ម្រាមដៃលើពុនមនុស្សរបស់អ្នកជាដាច់ខាតហើយខ្ញុំនឹងមិនលេបយកប្រភពដើមនៃចក្រវាឡខ្នាតតូចរបស់អ្នកទេប៉ុន្តែអ្នកមិនអាចដាក់ខ្ញុំនៅក្នុងកន្លែងពិបាកនោះទេទាំងចុះវាវិញ Lua Feng ស្រក់ទឹកភ្នែកស្បត់តើសម្បត្តិនេះគឺជាអ្វីខ្ញុំអាចចេញសម្បត្តិនៅក្រោមច្បាប់ដោយច្បាប់នៃមហាសមុទ្រសកលដែលជាសាក្សីអាស្រ័យហេតុនេះខ្ញុំសូមចេញសច្ចាប្រណិធាននៅពេលដែលច្បាប់ត្រូវបានអនុម័តអ្នកក៏នឹងអាចរកឃើញវាយ៉ាងច្បាស់ហើយបន្ទាប់មកអ្នកនឹងយល់ថាគ្មានផ្លូវដែលខ្ញុំអាចបំពេញលើសម្បត្តិនោះទេយ៉ាងណាមិញខ្ញុំក៏ជាប្រឡងរស់មួយដែលត្រូវបានបង្កាត់ចេញពីក្នុងមហាសមុទ្រសកលលោកខ្ញុំជឿថាអ្នកដឹងថាសិនជាអធិរាជនិងនាង Rock and Stroll ទាំងពីរគឺនៅខាង sector B sector Morosa បានដឹងជាយូរមកហើយពីការពិតដែលថាការប្រណាំងផ្សេងៗនៃ Universe Ocean បានរកឃើញអត្តសញ្ញាណពិតនៃ Underling ទាំងពីរនេះពួកផ្សេងៗនៃ Universe Ocean បានកិច្ចចេញសិនជា Emperor និង Dragon Rock and Stroll មួយរយៈ Lua Feng ងក់ក្បាលហេតុអីបានជាគេទុកចិត្តថាយើងជា sector B នឹងមិនសម្លាប់វាព្រោះតែស្បត់តាមច្បាប់ sector B និយាយពីសម្បត្តិដែលកាត់ចេញពីសត្វ sector B តែមួយដូចខ្លួនអ្នកតើវាអាចតំណាងឲ្យ sector B ទាំងអស់បានដោយរបៀបណា Lua Feng ប្រវីក្បាលដោយភាពមិនជឿជាការពិតណាស់វាមិនអាចទេសម្រាប់អ្នកដែលបានសម្រេចចិត្តស្វែងរកការជ្រកកោនជាមួយ sector B ក្រៅពីពាក្យសម្បត្តិមានវិធីផ្សេងទៀតសរុបមក sector B នឹងមិនវាយប្រហារពួកគេទៀតទេប្រសិនបើមានទីវេ hot leader មានឆន្ទៈមករកយើងខ្ញុំអាចអនុញ្ញាតឲ្យអ្នកមានធម៌ពលប្រភេទផ្សេងហើយតាក់ទងនឹងវិបត្តិសាធារណៈទាំងអស់របស់អ្នកដរាបណាអ្នកដាក់ខ្លួនអ្នកមកយើងអ្នកនឹងក្លាយជាផ្នែកមួយនៃពួកយើងហើយនឹងមិនរងផលប៉ះពាល់អ្វីទាំងអស់នេះគេហៅថាខុសគ្នាប្រភេទនៃធម៌ពលគឺជាធម៌ពលដែល Great Thunder Star Master បានប្រើពីមុនវាគឺជាធម៌ពលដែល sector B មានទោះជាយ៉ាងណាក៏ដោយ Lua Feng បានដឹងពីការពិតដែលថាមិនមានអាហារថ្ងៃត្រង់ដោយឥតគិតថ្លៃនោះទេសូម្បីតែរឿងព្រេងនៃអរិយធម៌បុរាណក៏មានកំណត់ត្រានៃប្រជាជាតិដ៏មានអំណាចជាច្រើនដែលត្រូវបានបំផ្លាញប៉ុន្តែមិនដែលបានស្វែងរកជ្រកកោនជាមួយសត្វ sector B ឡើយពីរឿងនេះតែម្នាក់ឯងគាត់អាចសន្និដ្ឋានបានថាការស្វែងរកកន្លែងជ្រកកោនជាមួយ sector B អាចនាំទៅរកស្ថានភាពមួយផ្សេងទៀតគាត់អាចសំបីតែខ្លាចជាទេសកលដែលគ្មានអំណាចតស៊ូតតែសោះបញ្ឈប់ការមិនសមហេតុសមផលរបស់អ្នក Lua Feng បញ្ជាយ៉ាងត្រជាក់ sector Morosa បាននិយាយបន្តចុះខ្ញុំមិនមែនជាសត្រូវរបស់មនុស្សរបស់អ្នកទេប្រណាំមែនទេទោះបីជាយើងអាចលាក់ខ្លួនពីអ្នកក៏ដោយក៏យើងមិនអាចជៀសផុតពី sector B ផ្សេងទៀតពីសម្បុក sector B របស់អ្នកបានដែរ Lua Feng បន្តដោយសំឡេងត្រជាក់របស់គាត់តើអ្នកអាចទទួលបានទាំងអស់មានអាវុធសោសត្វដតីត្រូវស្បត់ក្នុងពាក្យសម្បត្តិដូចគ្នាថានឹងមិនចម្រើនឡើងឡើយពុនមនុស្សរបស់ខ្ញុំ sector Morosa ភ្ញាក់ផ្អើលយ៉ាងខ្លាំងតើវាអាចទៅរួចដោយរបៀបណាដូចជា Quetly ដែលមានអំណាចខ្លាំងដែលអាចទទួលបានធម៌ពលខ្លាំងជាងដោយការលេបប្របាក់ sector B ផ្សេងទៀតតើធ្វើដូច្នេះទៅអាចឲ្យពុនមនុស្សទាំងមូលចាក់ផុតពីកំពូលក្នុងករណីនោះចូលត្រៀមខ្លួនដើម្បីជួបនឹងសេចក្តីវិញ្ញាណរបស់អ្នក Lua Feng ស្រែកប៉ុន្តែ Lua Feng មិនមានប្រតិកម្មភ្លាមៗទេគាត់ចង់មើលថាតើមានវិធីណាផ្សេងទៀតដើម្បីបង្ខំ sector Morosa ឲ្យតព័ត៌មានសំខាន់ៗបន្ថែមទៀតដល់គាត់មេដឹកនាំមានទីវេ hot គួរឲ្យសោកអ្នកតែងតែបង្ខំខ្ញុំឲ្យចូលជ្រុំឯនឹងមិនទុកអ្នកជាដាច់ខាត sector Morosa ទីបំផុតបានបោះបង់ការអត់ធ្មត់ទាំងអស់ហើយដើរទៅព្រៃវាលែងមានទៀតហើយការអត់ធ្មត់ក្នុងការចរចាជាមួយ Lua Feng ជាមួយនឹងសំឡេងប្រហោយំយ៉ាងខ្លាំងយ៉ាក្រាមនៃការឆ្លាក់ជាច្រើនបានលេចឡើងនៅលើដងខ្លួនរបស់វាគ្របដណ្ដប់ដោយយ៉ាក្រាមនៃការឆ្លាក់សម្ងាត់ចំនួន99រូបរាងកាយរបស់វាភ្លាមបានផ្ទុះឡើងជាមួយនឹងការកាំងយ៉ាងខ្លាំងហើយត្រូវបានបែងចែកទៅជា99ផ្នែកបន្ទាប់មកវាបានចាប់តាមរត់គេចខ្លួន Lua Feng សម្លឹងមើលពីចំណាយដោយសារចំអកនៅខាងក្នុង Star Tower ដែលនៅមិនឆ្ងាយរាងកាយរបស់ Remote Ocean របស់គាត់មានស្លាបប្រាក់ចំនួន10ដែលលាតសន្ធឹងយ៉ាងទូលំទូលាយនៅខាងក្រោយវាដូចជាព្រះអំណាចបានប្រតិបត្តិភាពទី3នៃ Dawn Meet Annihilation វាក៏កំពុងដុតរាងកាយដ៏ជាព្រះរបស់វាដល់កម្រិតបំផុតនិងប្រើ Silver Wing ដើម្បីធ្វើសកម្មភាពនេះបច្ចេកទេសវិញនៅក្នុងចន្លោះដ៏ធំទូលាយអពណ៌សបានចាប់តាមពេញតំបន់ដែលមានរយៈពេលជាច្រើនឆ្នាំពន្លឺតំបន់នៃលំហទំនេរនេះត្រូវបានដាច់ឆ្ងាយពីពិភពខាងក្រៅជាយូរមកហើយកម្លាំងទប់ស្កាត់ដ៏មានអានុភាពមួយបានគ្របដណ្ដប់ផ្នែកនៃចន្លោះទំនេរនេះនៅពេលនោះកម្លាំងទប់ស្កាត់ឆ្ងាយហួសពីកម្លាំងរបស់ Snowbird ដែលបណ្ដាលឲ្យផ្នែករត់គេចខ្លួន99ដែលបែងចែកចេញពីរាងកាយដើមរបស់ Morosa ថយចុះទោះបីជាល្បឿនរបស់វាកំពុងត្រូវបានកាត់បន្ថយក៏ដោយក៏វានៅតែហោះហើរដដែលនៅតែអាចហោះហើរបានទេ Morosa Lua Feng ក្នុងអាវក្រោះ Wookiee Gold របស់គាត់មើលទៅពីចម្ងាយហើយក្រវីក្បាលគាត់មិនអាចត្រូវបានរំខានក្នុងការប្រើវិធីសាស្ត្រស្រស់ស្រដៀងទៅនឹង Universe Chain គាត់មានអ្វីដែលខ្លាំងជាង
អាគារផ្កាយលួហ្វេងធ្វើចលនាក្នុងចិត្តហងពីចម្ងាយអាគារ Star Tower ភ្លាមបានបញ្ចេញថាមពលដ៏ខ្លាំងក្លាដែលមិនអាចប្រៀបផ្ទឹមបានដែលវាបានព័ទ្ធជុំវិញផ្ទៃដីជាច្រើនឆ្នាំពន្លឺភ្លាមតំបន់ទាំងមូលត្រូវបានរុំព័ទ្ធហួច្រកចូលទាំង9នៅមូលដ្ឋាននៃ Star Tower គឺដូចជាខ្យល់គូចគ្មានបាក់9ដែលលេខប្របាក់អ្វីៗគ្រប់យ៉ាងដោយឈួតកម្លាំងលេខប្របាក់ដ៏ចម្លែកមួយបានកើតឡើងនៅច្រកចូលនីមួយហើយនៅពេលដែលកម្លាំង9ផ្សេងគ្នាបញ្ចូលគ្នាទៅក្នុងចំណុចមួយតំបន់មួយនៃឆ្នាំពន្លឺត្រូវបានជ្រើសរើសដោយខ្យល់គូចដ៏ចម្លែកនិងឈ្លានពាននេះវាខ្លាំងជាងការគិតមួយឃ្លាទៅទៀតតាមឡើយវាជាការលំបាកខ្លាំងណាស់សម្រាប់សាកសព99ដែលបែងចែកដើម្បីពន្លឺនិងហោះចេញប៉ុន្តែនៅពេលដែលធ្លាក់ចូលទៅក្នុងពិភពនៃ Star Tower ដែលមិនចេះចប់វាបានចាប់តាមកាត់បន្ថយល្បឿនយ៉ាងលឿនរំពេចនោះជាការឈានទៅមុខវាពិតជាចាប់តាមហោះថយក្រោយ1432លោហិតរបស់ព្រះលួហ្វេងបានក្រឡេកមើលសាកសព99ដែលហោះត្រឡប់មកវិញហើយគាត់មិនអាចញញឹមបានទេគាត់អាចបង្កើតបច្ចេកទេសនៅកម្រិតទី8ហើយគាត់អាចប្រើកម្រិតទី7នៃ Star Tower កម្រិតទី6នៃការឆ្លាក់របស់ Star Tower គឺកម្រិតកម្ពស់ទាំង8ហើយការឆ្លាក់កម្រិតទី7គឺកម្រិតទី9នៅពេលដែលវាត្រូវបានអនុវត្តនិងបង្កើតមើលភូមិមើលតគួរឲ្យភ័យខ្លាចខ្លាំងជាង Single Team Watch Space ឬ Silver Wing វាមិនមែនថា Silver Wing មិនអាចប្រកួតប្រជែង Star Tower បានទេកណ្ដាលនៃ Silver Wing មានថាមពលរបស់អតីតមេដូច្នេះលួហ្វេងមិនចង់ប្រើវាទេថាមពលគាត់មិនអាចប្រើប្រាស់ថាមពលអតិបរមារបស់ Silver Wing បានទេនៅពេលដែលគាត់ប្រើប្រភពដើមដើម្បីជំរុញ Silver Wing ថាមពលអាចត្រូវបានពង្រីកអតិបរមាបន្ទាប់មកកន្លែងទំនេរនៃការគិតតែមួយនិងខ្លាំងជាង Whirlpool World បច្ចុប្បន្ននេះកម្រិតទី7នៃ Star Tower Whirlpool World គឺពិតជាបច្ចេកទេសប្រភេទដែនកំពូលហងយូថាមពលចំនួន9ប្រភេទផ្សេងគ្នាបានបំបែកលំហូរចេញរួចបង្កើតបានជា Whirlpool World ដ៏អស្ចារ្យមិនក៏គាត់ខ្លាំងលេសពេលខ្ញុំវាគាត់លើកចុងក្រោយគាត់មិនមានកម្លាំងបែបនេះទេទោះបីជាមាន Gateway Hot នៃដឹកនាំលួហ្វេងមានសាកសពជាច្រើនថាមពលរបស់នីមួយក៏តែស្មើគ្នាសាកសព99របស់ Morosa មិនអាចទប់ទល់នឹងវាបានទាល់តែសោះហើយពួកគេមិនអាចជួយក្នុងការហោះហើរទៅកាន់ Star Tower បានទេ Star Tower គឺជាមជ្ឈមណ្ឌលនៃ Whirlpool World ដ៏ខ្មៅងងឹតទ្វារប៉មទាំង9បានធ្វើឲ្យគ្រប់យ៉ាងSector វាបានបបង់ចោលហើយភ្លាមនោះសាកសព99ផ្សេងទៀតទាំងអស់បានខ្លាយជាប្រហោងមួយក្នុងចំណោមពួកគេភ្លាមប្រែក្លាយទៅជា Sector វា Sector វា Morosa កំពុងព្យាយាមទប់ទល់នឹងវាស្ទើរតែមិនអាចរក្សាតុល្យភាពដោយមិនត្រូវបានលេខនៅពេលដែលវាបំបែករាងកាយរបស់វារាងកាយនីមួយជាលទ្ធផលគឺខ្សោយដូច្នេះពួកគេងាយនឹងលេខនៅពេលដែលទាំង99ត្រូវបានបញ្ចូលគ្នាជាតែមួយវាស្ទើរតែមិនអាចនៅស្ងៀមបានតើខ្ញុំគួរធ្វើដូចម្តេចSector វា Morosa មានការថប់បារម្ភតើត្រូវរត់ចេញដោយរបៀបណានៅក្រោមការរួមបញ្ចូលគ្នានៃកន្លែងទំនេរនៃការគិតតែមួយនឹង Whirlpool World វាស្ទើរតែមិនអាចឈប់ត្រង់បានហើយមានវាសនាហោះហើរយឺតលួហ្វេងបានបង្កើតអ្វីទាំងអស់នេះដូច្នេះគាត់អាចចាប់វាបានយ៉ាងងាយស្រួលហងលួហ្វេងពាក់គ្រឿងសឹកពណ៌ខ្មៅបានដើរទៅកាន់ Sector វាគាត់ហាក់ដូចជាដើរលេងធម្មតាប៉ុន្តែគាត់លឿនពេកទើប Sector វាចំណែនលួហ្វេងមានលឿនជាងវារាប់ម៉ឺនដងខណៈស្ថិតនៅក្រោមឥទ្ធិពលរួមនៃកន្លែងទំនេរនៃការគិតតែមួយនឹង Whirlpool World មាន Gateway Hot Leader Sector វា Morosa តាក់ថ្មិញហើយសម្លឹងមើលនៅលួហ្វេងគ្មានឆ្ងល់ទេអ្នកគឺជាមនុស្សដ៏អស្ចារ្យបំផុតនៅក្នុងមហាសមុទ្រ Universe ខ្ញុំបានមើលស្រាវអ្នកហើយមកបន្តទៀតសាកល្បងសំណាងរបស់អ្នកចលនានោះគឺគួរឲ្យចាប់អារម្មណ៍ហេតុអ្វីបានជាអ្នកមិនសមតែងវាឥឡូវនេះ Sector វាខឹងយ៉ាងខ្លាំងគាត់បានប្រើចលនានោះជាសន្លឹកឆ្នោតទោះបីជាវាអាចបង្ក្រាបលួហ្វេងជាបណ្ដោះអាសន្នក៏ដោយវានឹងធ្វើឲ្យគាត់មិនល្អព្រោះវានៅតែមិនអាចយកគាត់ចេញពីពិភពលោកនេះអ្នកដឹកនាំមាន Gateway Hot អ្នកដឹងថាខ្ញុំនឹងហៅក្រុម Sector វាដ៏ធំមួយនៅទីនេះប្រសិនបើអ្នកទុកខ្ញុំចោលគ្មានជំរឿន Sector វា Morosa និយាយដោយសម្លឹងមើលលួហ្វេងកុំរំខ្ញុំឲ្យខ្ញុំទៅហើយខ្ញុំសូមស្បត់ថាខ្ញុំនឹងមិនកំណត់គោលដៅមនុស្សនៅថ្ងៃអនាគតទេបើអ្នកអនុញ្ញាតឲ្យខ្ញុំទៅខ្ញុំនឹងស្បត់នឹងច្បាប់របស់ Universe Ocean នេះជាសំណើតែមួយគត់របស់ខ្ញុំអនុញ្ញាតឲ្យខ្ញុំទៅឥឡូវនេះអ្នកមិនអាចវាយប្រហារខ្ញុំទៅថ្ងៃអនាគតបានទេប៉ុន្តែទុកឲ្យខ្ញុំទៅឥឡូវនេះឲ្យអ្នកទៅទីបំផុតខ្ញុំចាប់បានហើយអ្នកគិតថាខ្ញុំនឹងអនុញ្ញាតឲ្យអ្នកទៅលួហ្វេងកំពុងញញឹមលើកតែប៉ុន្តែគំនិតបានជន់លេចក្នុងចិត្តរបស់គាត់មានក្រុមធំនៃ Sector នេះនៅក្នុងសម្បុកមាន Sector វាមួយនៅខាងមុខរបស់គាត់វាពិតជាមានសារៈសំខាន់ណាស់ក្នុងការសម្លាប់ Sector វាពិសេសនេះចំពោះការប្រណាំងទាំងអស់នៅក្នុងមហាសមុទ្រ Universe Sector វាដែលនៅរស់គឺជាគ្រោះមហន្តរាយមួយអ្នកបាននិយាយថាអ្នកនឹងដឹកនាំក្រុម Sector វាដ៏ធំមួយនៅទីនេះប៉ុន្តែអ្នកគឺជាជាប់នៅទីនេះឥឡូវនេះតើអ្នកនឹងធ្វើវាដោយរបៀបណាលួហ្វេងសាច់ចំអកអ្នកមិនយល់ពីពួកយើងក៏តែសោះ Sector វា Morosa បាននិយាយមានតែ Sector វាមួយប៉ុណ្ណោះដែលនៅរស់រានមានជីវិតហើយគាត់នឹងក្លាយជា Stage ប្រសិនបើ Sector វាមួយរត់ទៅឆ្ងាយហើយបាត់បង់នៅក្នុង Universe Ocean នោះ Sector វាផ្សេងទៀតមិនអាចសម្លាប់គាត់បានទេក្នុងព្រឹត្តិការណ៍បែបនេះវានឹងមាន Sector វាពីរឬច្រើនទៀតដែលនៅរស់នោះ Stage នឹងមិនកើតឡើយលួហ្វេងងក់ក្បាល Morosa បាននិយាយថា Sector វាអាចយល់គ្នាទៅវិញទៅមកហើយយើងអាចប្រាស្រ័យទាក់ទងជាមួយនឹងគំនិតរបស់យើងបាននោះគឺជាការពិតមួយរយៈក្រោយមកសត្វពាហនៈទាំងអស់ត្រូវត្រឡប់ទៅសម្បុកវិញហើយសម្លាប់គ្នាទៅវិញទៅមករហូតដល់ Stage ចុងក្រោយបានប្រសូត Sector វា Morosa បាននិយាយថាដូច្នេះអ្នកមិនអាចសម្លាប់ខ្ញុំបានទេបើសម្រាប់ខ្ញុំនឹងបញ្ជូនសារទៅកាន់ Sector វានេះហើយនឹងមានក្រុម Sector វាមួយក្រុមធំ1111មកខាងនេះអូលួហ្វេងឆ្លើយអ្នកយល់ព្រម Sector វា Morosa មានការថប់បារម្ភលួហ្វេងនេះគួរឲ្យខ្លាចណាស់បើគាត់មិនសម្លាប់វានឹងអស្ចារ្យណាស់ទោះបីជាវាបានសន្យាទៅនឹងច្បាប់នៃមហាសមុទ្រ Universe ក៏ដោយវាគ្រាន់តែមានន័យថាវានឹងមិនសម្លាប់លួហ្វេងទេ Sector វាផ្សេងទៀតនៅតែព្យាយាមសម្លាប់វាដឹងថា Sector វាតិចជាងនេះកាន់តែមានថាមពលខ្លាំងលូហ្វុង Sector វានឹងខ្លាចជាលួហ្វេងនេះពិតជាមានអំណាចមែនប៉ុន្តែគាត់មិនព្រមទេអាចទប់ទល់នឹង Sector វានាពេលអនាគតយល់ព្រមលួហ្វេងក្រវីក្បាលខ្ញុំមិនអាចសម្លាប់អ្នកបានទេព្រោះអ្នកគំរាមខ្ញុំ
មានន័យថាខ្ញុំមិនអាចសម្លាប់ Sector Beat ផ្សេងទៀតបានទេបើពួកគេគំរាមខ្ញុំហាហាខ្ញុំអាចសម្លាប់អ្នកនិង Sector Beat ផ្សេងទៀតខ្ញុំនឹងសម្លាប់ឲ្យបានច្រើនតាមដែលខ្ញុំអាចធ្វើបានប្រសិនបើពួកគេមកតោះអ្នកកំពុងជាប់នៅក្នុងតំបន់ដែលខ្ញុំគ្រប់គ្រងមិនថាមាន Sector Beat មួយឬក៏អត់ដល់ពួកគេនឹងមិនអាចគេចផុតពីវាបានទេសូមអរគុណដែលបានប្រាប់ឲ្យខ្ញុំដឹងពីវិស័យនោះសត្វអាចផ្ញើសារតាមរយៈគំនិតរបស់ពួកគេបានភ្លាមដែលលួហ្វេងនិយាយចប់ស៊ូភ្លាមនោះកម្លាំងរបស់គាត់ក៏ស្ទុះឡើងហើយគាត់បានដុតបំផ្លាញអំណាចរបស់ព្រះរបស់គាត់ដល់កម្រិតធំបំផុតក៏ខ្មៅព្រាបានបង្ហាញខ្លួននៅក្នុង Whirlpool World ហើយវាត្រូវបានចាប់ប្រកាន់នៅ Sector Glamorosa Sector Glamorosa មានការខំសម្បាយ៉ាងខ្លាំងអ្នកនឹងសោកស្ដាយវាបន្លឺឡើងសោកស្ដាយលួហ្វេងញញឹមលួហ្វេងដែលពាក់អាវក្រោះខ្មៅបានម៉ាស៊ីនប្រភេទដ៏មានឥទ្ធិពលរួចហើយប៊ូគីដ៏មានតម្លៃឥឡូវនេះគាត់បានយកលេសស្រមោលឈាមនៅលើខ្នងរបស់គាត់លោកសាដូប្លេតគឺជាអំព្រាយំហើយការវាយប្រហារអាចត្រូវបានកែលម្អយ៉ាងខ្លាំងដោយត្រូវបានអនុវត្តតាមរយៈប្លេតក្រៅពីនេះប៊ូគីក៏ខ្លួនឯងគឺអស្ចារ្យជាងអ្នកដទៃប្រភេទម៉ាស៊ីនដ៏មានតម្លៃនៅពេលដែលទាំងពីរត្រូវបានបញ្ចូលគ្នាថាមពលរបស់លួហ្វេងបានកើនឡើងមហាសមុទ្រពន្លឺមីលួហ្វេងបានអនុវត្តបច្ចេកទេសហើយ Sector Glamorosa ផ្លាស់ទីយឺតក្រោមការរួមផ្សំនៃ Single Team Warp Space និង Whirlpool World មិនអាចគេចវាបានទេហួពន្លឺរបស់ដែលបានភ្លឺនៅក្រោមលួហ្វេងហើយមានរលកពណ៌មាននៅជុំវិញគាត់រលកបានបបោះមកលើ Sector Glamorosa ដោយមិនឈប់ឈរ Sector Glamorosa ដែលកំពុងព្យាយាមទប់ទល់បានក្រហមថាហេតុអ្វីបានជាអ្នកខ្លាំងជាងពេលមុនរលកនេះមិនមែនជារលកពិតប្រាកដទេពួកគេជារលកដែលបង្កើតឡើងដោយពន្លឺដែលហើយដាវរបស់លួហ្វេងមានច្បាប់មាសទោះជាយ៉ាងណាក៏ដោយបច្ចេកទេសនៃកាំបិតគឺទុនដូចការថារបស់គូស្នេហ៍រលកពណ៌មាសទាំងនោះមើលទៅស្រទន់ខណៈដែលពួកគេបន្តវាយប្រហារ Sector វាទោះយ៉ាងណាក៏ដោយពួកគេគ្មានទីបញ្ចប់នេះជាបច្ចេកទេសដ៏អស្ចារ្យមួយដែលបង្កើតឡើងដោយលួហ្វេងមហាសមុទ្រពន្លឺមាសជីរលកបានបន្តវាយលុក Sector វាដែលធ្វើឲ្យវាកាន់តែខ្សោយ Sector Glamorosa ស្រែកដោយការឈឺចាប់វាមិនអាចជឿថាមានអ្វីកើតឡើងទេព្រោះលួហ្វេងមានកម្លាំងខ្លាំងជាងលើកមុនឆ្ងាយណាស់លួហ្វេងបាននិយាយថាខ្លាំងអ្នកនិយាយថាខ្ញុំខ្លាំងដោយដៃរបស់សត្វដ៏អស្ចារ្យលួហ្វេងមិនមានសេចក្តីមេត្តាករុណាទេពន្លឺភ្លើងមិនឈប់ឈរហើយបន្តប្រើប្រាស់ថាមពលរបស់ Sector វានៅពេលដែលវាពិបាកក្នុងការប្រយុទ្ធជាមួយ Sector វាដោយផ្ទាល់មនុស្សម្នាក់អាចជ្រើសរើសប្រើប្រាស់ថាមពលរបស់ព្រះទៅវិញទៅមកទោះជាយ៉ាងណាក៏ដោយនៅពេលដែលមនុស្សម្នាក់ទទួលបានអត្ថប្រយោជន៍ទាំងស្រុងវានឹងត្រូវការតែបាត់បង់ថាមពលមួយផ្នែកប៉ុណ្ណោះដើម្បីប្រើប្រាស់ថាមពលរបស់ Sector វាយ៉ាងច្រើនសត្វប្រជាម៉ូរ៉ូសាបានក្រហមឡើងហើយរាងកាយពណ៌មាសភ្លាមបានផ្លាស់ប្ដូរទៅជារូបខ្មៅនិងអាក្រក់នោះផ្នែកទាំងពីររបស់វាសម្លឹងទៅលួហ្វេងអ្នកនឹងសោកស្ដាយវារំពេចនោះដាននៃពន្លឺពណ៌ខ្មៅភ្លឺបានលេចឡើងពេញខ្លួនពន្លឺពណ៌ខ្មៅប្រែជាពណ៌ក្រហមបង្ហូរឈាមយ៉ាងខ្លាំងដែលវាបានបំភ័យអស់អ្នកដែលបានឃើញវាពន្លឺបង្ហូរឈាមប្រកដល់តប Sector Glamorosa Sector Glamorosaបានក្រហមដៃវែងលាតសន្ធឹងពីរាងកាយរបស់វាមានអាវុធជាង100ហើយពួកគេកំពុងទប់ទល់នឹងការវាយប្រហារដោយកាំបិតពីលួហ្វេងពន្លឺបង្ហូរឈាមច្បាស់ជាបានបង្កើនកម្លាំងទាំងមូលវាស្ទើរតែខ្លាំងដូចលួហ្វេងការវាយប្រហារពីលួហ្វេងបានធ្វើឲ្យរាងកាយរបស់ Sector វាលេចប៉ុន្តែវាមិនដែលជាការពិតនោះទេបានកាប់ម៉ូរ៉ូសាអ្នកពិតជាបានប្រើថាមពលរបស់អ្នកអស់ហើយបន្ទាប់មកធ្វើចលនាមួយទៀតលួហ្វេងស្រែក Korean Horn of Beast រលកពណ៌មាសទាំងអស់បានរលត់បាត់ហើយជំវិញនោះបានត្រឡប់មកពិភព Whirlpool ដែលមិនបន្តទៀតនៅខាងក្នុងស្នែងពណ៌មាសមិនច្បាស់មួយបានលេចចេញមកវាមើលទៅដូចជាស្នែងមាសដ៏ធំនេះអាចទម្លុះពេញសកលលោកមានថាមពលមិនចេះចប់នៅក្នុងវាហើយវាបានចាក់ទៅលើ Sector Glamorosaវាជាអភូតហេតុសម្រាប់ចៅហ្វាយនាយសកលលោកក្នុងការបង្កើតបច្ចេកទេសនៅកម្រិត8ទោះយ៉ាងណាក៏ដោយលួហ្វេងបានបង្កើតច្រើនជាមួយ Korean Light Ocean ខ្សោយជាងប៉ុន្តែវាប្រើប្រាស់បានយូរសម្រាប់ Korean Horn of Beast វាគ្រាន់តែជាការវាយប្រហារតែមួយប៉ុណ្ណោះដូច្នេះរាល់ពេលដែលវាត្រូវបានអនុវត្តលួហ្វេងត្រូវការដើម្បីទប់ថាមពលគ្រប់គ្រាន់ជាការពិតណាស់វាគឺជាចលនាដ៏មានឥទ្ធិពលទោះជាយ៉ាងណាក៏ដោយខ្មាំងសត្រូវអាចរួចខ្លួនទាំងស្រុងនៅពេលដែលលួហ្វេងកំពុងរៀបចំអំណាចជាសំណាងល្អលួហ្វេងមាន Single Team Warp Space និង Whirlpool World ដូច្នេះ Sector វាមិនអាចរត់ទៅឆ្ងាយបានទេស្នែងមាសដ៏ធំបានទម្លុះអ្វីគ្រប់យ៉ាងក្រោមការដុតបំផ្លាញថាមពលព្រះកម្រិត3 Wookie Gold Blue Shadow Blade និងបច្ចេកទេសកំពូលដែលលួហ្វេងបានធ្វើនៅស្បែករបស់ Sector វាត្រូវបានទម្លុះឈាមខ្មៅរបស់ Sector វាបានហូរនៅក្នុងពិភព Whirlpool 1433ទីរូបទៅនឹងការថងយូកម្រិតនៃកម្លាំងខ្យល់គួយទាំង9រួមបញ្ចូលគ្នាជាមួយគ្នាហើយពួកគេចាប់តាមលេខអ្វីគ្រប់យ៉ាងឈាមខ្មៅពីពន្លឺភ្លេកភ្លាមបានคล้ายជាខ្សែកោងនៅក្រោមកម្លាំងពីរលោកវាត្រូវបានលេខភ្លាមដោយទ្វារប៉មមួយនៃអគារ Star Tower យ៉ាងណាមិញសូម្បីតែ Sector Glamorosa ខ្លួនឯងក៏ស្ទើរតែមិនអាចឈប់ត្រង់បានដែរដូច្នេះឈាមរបស់វាមិនអាចរត់ចេញបានឡើយឈាមនៃសត្វពាហនៈលួហ្វេងរីករាយនៅក្នុងបេះដូងរបស់គាត់ខ្ញុំបានសិក្សារចនាសម្ព័ន្ធជីវិតដូច្នេះខ្ញុំត្រូវការឈាមនិងស្បែករបស់សត្វដ៏អស្ចារ្យខ្ញុំបានទទួលឈាមនិងស្បែកជាច្រើនពីពិភពលោករបស់ជីងហើយពួកគេមានជំនួយដ៏អស្ចារ្យទោះយ៉ាងណាក៏ដោយខ្ញុំនៅតែជាប់ទាំងនៅ89,999ដងហើយខ្ញុំគ្រាន់តែមិនអាចឆ្លងផុតជំហានចុងក្រោយនេះទេខ្ញុំសង្ឃឹមថាឈាមរបស់ Sector វាអាចជួយបានលួហ្វេងបានទន្ទឹងរង់ចាំវាប៉ុន្តែបន្ទាប់មកគាត់បានដាក់គំនិតទាំងនោះនៅពីក្រោយគាត់ការសិក្សាអំពីឈាមនិងការយល់ដឹងអំពីរចនាសម្ព័ន្ធជីវិតគឺជាការព្រួយបារម្ភនាពេលអនាគតឥឡូវនេះអ្វីដែលសំខាន់បំផុតគឺត្រូវសម្រាប់ Sector វាមានរន្ធមួយនៅក្នុងទ្រូងដៃខូចរបស់ Sector Glamorosaឈាមខ្មៅស្រក់ប៉ុន្តែរបួសបានជាសះស្បើយភ្លាមSector Glamorosa សម្លឹងមើលលួហ្វេងពីចម្ងាយហើយក្រហមថាតាំងពីខ្ញុំចូលដល់កម្រិតទី3ក្រៅពី3នេះគ្មាននរណាម្នាក់អាចធ្វើឲ្យខ្ញុំហូរឈាមបានទេគ្មាននរណាម្នាក់សត្វដែលគួរឲ្យស្អប់ខ្ពើមពីសកលលោកមហាសមុទ្រអ្នកពិតជាបានឆ្លងកាត់ខ្ញុំក្រៅពីនេះខ្ញុំចង់ឲ្យអ្នកស្លាប់ច្រើនជាងអ្នកផ្សេងខ្ញុំនឹងសម្លាប់អ្នកគំនិតបានចូលលេខក្នុងចិត្តរបស់លួហ្វេងចូលដល់កម្រិត3តើ Sector នេះមានកម្រិតខុសគ្នាទេ
VD มันមានព្រះគាត់មួយហៅថា VD នៅក្នុង Universe Ocean ទេតើ VD ក៏ជា sector វាដែរចិត្តរបស់លួហ្វេងអាចដំណើរការបានយ៉ាងឆាប់រហ័សហើយគំនិតរាប់សិបលានបានជន់លិចគាត់ចិត្តក្នុងពេលតែមួយប៉ុន្តែវាពិតជាចិត្តនឹងការពិតជាក់ស្ដែងសត្វដែលគួរឲ្យស្អប់ខ្ពើមពីមហាសមុទ្រចក្រវាឡតើអ្នកមិនមែនជាគម្រោងជីវិតមកពីសកលលោកទេមហាសមុទ្រលួហ្វេងសាច់ចំអកហើយប្រញាប់ទៅ sector វាម្ដងទៀតចង់ឲ្យខ្ញុំស្លាប់អញ្ចឹងខ្ញុំនឹងសម្លាប់អ្នកឥឡូវនេះហៀហួលួហ្វេងផ្លាស់ទីយ៉ាងលឿនហាក់ដូចជាបាត់ខ្លួនប្រឡូកមានបានលើកឡើងជំវិញគាត់ដោយរំពាត់ sector Gamorosa ដែលមិនអាចសូម្បីតែអាចគេចពីវាបានប្រឡូកក្រុមគ្មានទីបញ្ចប់បានបន្តធ្លាក់ចុះដោយប្រើប្រាស់កម្លាំងរបស់ sector វាយ៉ាងឆ្កួតធ្វើឲ្យ sector វាចុះខ្សោយនិងខ្សោយទេបញ្ឈប់វាមានពីរវេ hot leader sector Gamorosa ស្រាប់តែស្រែកឡើងហេតុអីខ្ញុំត្រូវឈប់សំឡេងរបស់ sector Gamorosa បានចេញមកពីរលកមាននៃមហាសមុទ្រជំវិញវាគាត់បន្តស្រែកថាកុំរុញខ្ញុំនឹងប្រាប់អ្នកបន្តទៀតកុំរុញខ្ញុំបើអ្នកបន្តជំរុញខ្ញុំវាគ្មានមធ្យោបាយណាអាចកាត់បន្ថយទំនាក់ទំនងរវាងយើងបានទេយើងនឹងប្រយុទ្ធឲ្យស្លាប់យ៉ាងពិតប្រាកដយើងកំពុងតែប្រយុទ្ធនឹងសេចក្តីស្លាប់ហើយសំឡេងមួយចេញមកពីរលកមាននិងរលកលេខដែលគ្មានទីបញ្ចប់នៅតែធ្វើឲ្យថាមពលរបស់ sector Gamorosa ចុះខ្សោយដែលបានបាត់បង់ថាមពលពាក់កណ្ដាលរួចទៅហើយចាប់តាំងពីការចាប់តាមនៃការប្រយុទ្ធនេះយល់ព្រមមនុស្សផ្នែកទាំងពីរនៅលើក្បាលរបស់ sector Gamorosa មើលទៅអស់សង្ឃឹមហើយវាស្រែកថាគឺអ្នកបានឆក់យកឱកាសរបស់ខ្ញុំដើម្បីក្លាយជា stage ជារៀងរហូតព្រោះតែអ្នកលួហ្វេងដែលបន្តធ្វើការវាប្រហារមានអារម្មណ៍ថាមានអ្វីខុសដុត sector Gamorosa ស្រែកដោយភាពឈឺចាប់ប៉ុណ្ណាវាខំជាអ្នកចម្បាំងត្រូវកាត់ដៃទៅទៀតទឹកភ្នែកខ្មៅហូរចេញពីភ្នែកឯកជនៈទាំងពីរនៅលើក្បាលទាំងពីររបស់ sector Gamorosa វាមើលទៅខុសខើឆ្កួតទូចចិត្តផងរំពេចនោះសំឡេងផ្ទុះចេញពីរាងកាយរបស់ sector Gamorosa ហើយកម្លាំងដែលមើលមិនឃើញបានប្រញាប់ចេញពីរាងកាយរបស់វាបំផ្ទុះលួហ្វេងចេញទៅក្នុងពេលជាមួយគ្នានោះពន្លឺចម្រុះពណ៌ភ្លឺចាំងចេញពីរាងកាយរបស់ sector Gamorosa ពន្លឺចម្រុះពណ៌បានភ្លឺវាមានពណ៌ដ៏ស្រស់ស្អាតទាំងអស់ដែលលួហ្វេងធ្លាប់បានឃើញអស្ចារ្យជាងឥនកានូរាប់លានដងពន្លឺចម្រុះពណ៌ភ្លឺចាំងចេញពីរាងកាយរបស់ sector Gamorosa អ្វីលួហ្វេងមានអារម្មណ៍ភ័យខ្លាចថាមពលពីឥនកានូមិនខ្លាំងទេទោះជាយ៉ាងណាក៏ដោយលួហ្វេងអាចមានអារម្មណ៍យ៉ាងច្បាស់ថាការគ្រប់គ្រងលើលំហទំនេរក្រោមបច្ចេកទេសរបស់គាត់កន្លែងទំនេរដែលគិតតែមួយត្រូវបានចុះខ្សោយហើយដើម្បីឲ្យច្បាស់ឆន្ទៈមួយផ្សេងទៀតកំពុងប្រយុទ្ធដើម្បីសិទ្ធិគ្រប់គ្រងលំហទំនេរនេះលំហដែលគិតតែម្ខាងគឺជាការគ្រប់គ្រងពិតហើយវាមិនត្រូវបានផ្ដល់ឲ្យដោយគំនិតដើមទេគ្រប់គ្រងដាច់ខាតក្រោមការគ្រប់គ្រងទាំងស្រុងរបស់គាត់ទុរគមនាគមន៍ការដឹកជញ្ជូននិងជំនាញផ្សេងទៀតត្រូវបានហាមឃាត់ទាំងអស់ប្រសិនបើនរណាម្នាក់ចង់ប្រយុទ្ធជាមួយគាត់ដើម្បីសិទ្ធិនៃការគ្រប់គ្រងហើយបុគ្គលនោះត្រូវដឹងពីកន្លែងទំនេរនៃគំនិតតែមួយបន្ទាប់មកអ្នកដែលមានជំនាញល្អជាងនឹងអាចគ្រប់គ្រងលំហឬប្រសិនបើនរណាម្នាក់បានខ្លាយជាព្រះពិតដ៏អកលបជានិច្ចហើយសាកលលោកអាចបង្កើតបានដោយគំនិតតែមួយបន្ទាប់មកវាពិតជាងាយស្រួលក្នុងការគ្រប់គ្រងបានត្រឹមត្រូវទោះជាយ៉ាងណាក៏ដោយពន្លឺចម្រុះពណ៌ដែលចេញពីរាងកាយរបស់ sector វាកំពុងព្យាយាមចាប់យកសិទ្ធិគ្រប់គ្រងលើលំហវាជាពន្លឺដ៏អស្ចារ្យវាដូចជាប្រសិនបើវាជាពណ៌ដ៏ស្រស់ស្អាតបំផុតនៅក្នុងសកលលោកទាំងមូលស្ទ្រីងនៃពន្លឺបានបង្កើតជាវត្ថុថតលេខតែមុនហើយវត្ថុថតចម្រុះពណ៌កំពុងញ័រចាក់ស្ដែងនៅក្រោមការគៀបសង្កត់ពីកន្លែងទំនេរនៃការគិតតែមួយវាហាក់ដូចជាវានឹងដួលរលំនៅពេលណាក៏បានវត្ថុថតចម្រុះពណ៌មិនអាចទម្លុះតំបន់នៃកន្លែងទំនេរនៃការគិតតែមួយបានទេដុតទៀតហើយ sector Gamorosa ស្រែកដោយឈឺចាប់មនុស្សឲ្យអ្នកនឹងសោកស្ដាយវាសងសឹកខ្លួនឯងខ្ញុំនឹងសងសឹកខ្លួនឯងពន្លឺដ៏ក្រាស់និងចម្រុះពណ៌បានប្រញាប់ប្រញាល់ចេញពីរាងកាយរបស់វាម្ដងទៀតដោយរួមបញ្ចូលគ្នាជាមួយនឹងច្រកពន្លឺចម្រុះពណ៌នេះគឺជាការគ្រប់គ្រងតាមពេលវេលាWhirlpool របស់ Lua-Feng មិនអាចធ្វើអ្វីបានអំពីវាទេដូច្នេះមានតែការគិតតែមួយគត់ដែលអាចបង្ក្រាបវាបាននៅពេលនេះ sector Gamorosa ខ្សោយណាស់ហើយកម្លាំងរបស់វាមានការធ្វេសប្រហែស Lua-Feng ថែមទាំងមានអារម្មណ៍ថាគាត់អាចសម្លាប់ sector Gamorosa យ៉ាងពិតប្រាកដផ្លាស់ទីទោះជាយ៉ាងណាក៏ដោយពន្លឺដ៏ភ្លឺចែងចាំងនិងចម្រុះពណ៌កំពុងគ្របដណ្ដប់លើ sector Gamorosa ប៉ុន្តែគាត់មិនអាចធ្វើការវាយប្រហារនិងបំបែកវត្ថុថតចម្រុះពណ៌បានទេដូច្នេះគាត់អាចប្រើតែមួយប៉ុណ្ណោះគិតថាកន្លែងទំនេរដើម្បីរារាំងវាបំបែក Lua-Feng រក្សាការគៀបសង្កត់ពីកន្លែងទំនេរក្នុងចិត្តតែមួយហើយក្នុងពេលជាមួយគ្នានោះគាត់ក៏កំពុងវាយប្រហារលើច្រកពន្លឺចម្រុះពណ៌ទាំងនោះផងដែរវត្ថុថតញាត់ដូចជាវានឹងរលំនៅពេលណាក៏បាន sector Gamorosa បានប្រែទៅជា string នៃពន្លឺហើយភ្លាមៗនោះបានបាត់ខ្លួនតាមរយៈវត្ថុថតចម្រុះពណ៌លោកបាត់ពេញវត្ថុថតពន្លឺចម្រុះពណ៌បានបែកបាក់ទាំងស្រុងបន្ទាប់មកពួកគេប្រែទៅជាគ្មានអ្វីសោះមិនមានការប្រយុទ្ធគ្នានៅក្នុងលំហទៀតទេហើយមានតែ Whirlpool និងលំហដែលគិតតែមួយប៉ុណ្ណោះដែលអាចរក្សាវាបាន Lua-Feng ឈរក្នុងលំហពិបាកនឹងជឿអ្នក sector វានៅតែអាចរត់ចេញបានបើទោះបីជាគាត់ទទួលបានអត្ថប្រយោជន៍ទាំងស្រុងក៏ដោយយកវាមកវិញ Lua-Feng ប្រមីដៃរបស់គាត់ហើយភ្លាមៗនោះទាំង Whirlpool និងមួយគិតថាចន្លោះទៅទេបានបាត់ខ្ញុំបានបរាជ័យទៀតហើយ Lua-Feng ក្រវីក្បាលគាត់បានប្រើកម្លាំងអស់ពីសមត្ថភាពរបស់គាត់ក្នុងពេលនេះសម្រាប់ការប្រកួតក្រៅពីនេះសត្វដ៏អស្ចារ្យដូចព្រះ Necromaster និង Primal-City Leader សុទ្ធតែដឹងថាវាជាក្រុម Star Tower ដូច្នេះប្រហែលជាព្រះពិតជាច្រើននៅក្នុង Universe Ocean ទន្ទឹងរង់ចាំលទ្ធផលបរាជ័យលើកមុនគឺជាការវាយប្រហារដ៏ធំមួយដល់ Universe Ocean រួចទៅហើយការបរាជ័យលើកនេះពិតជាសុបិនអាក្រក់សម្រាប់ Universe Ocean នៅក្រៅត្រានៃលំហនិងគំនិតមួយជាចន្លោះទៅទេតើវាបានប្រើបច្ចេកទេសដូនតិចដង្កូវនិងទូកមនាគមន៍ត្រូវចាក់ចេញភ្លាមទោះបីជាវាមើលទៅដូចជារងដង្កូវក៏ដោយក៏វាដូចជាវត្ថុថតសកលមានតែវត្ថុថតសកលទេដែលប្រៀបដូចជាវត្ថុថតពន្លឺចម្រុះពណ៌នោះជាវត្ថុថតក្រៅពីនេះបន្ទាប់ពីវាគ្នាជាបន្តបន្ទាប់ជាមួយ sector វាខ្ញុំបានរងរបួសដល់ទៅ2ដងហើយ9ពីចម្ងាយក៏ធ្វើឲ្យរបួសវាយ៉ាងខ្លាំងផងដែរទោះជាយ៉ាងនេះក្តីវាអាចងើបឡើងវិញបានឆាប់លូផងគិតវាត្រូវបានដាក់នៅក្នុងការជាប់គាំងកាត់កណ្ដាលនៃថាមពលរបស់វាត្រូវបានប្រើប្រាស់ហើយវាបានប្រើប្រាស់ពន្លឺបង្ហូរឈាមគ្មានទីបញ្ចប់របស់វាអស់រយៈពេលជាយូរ
វាហាក់ដូចជាមិនចង់ប្រើជំហានចុងក្រោយរបស់ផលពន្លឺចម្រុះពណ៌ក្រៅពីនេះវាបានបន្តគំរាមខ្ញុំវាចង់ចរចាឬគំរាមខ្ញុំប៉ុន្តែវាមិនចង់ប្រើចលនានោះទេលូហ្វេងអាចប្រាប់បានថា Sector Gamma Rosa មានការសោកស្ដាយនៅពេលដែលវាកំពុងដំណើរការរបស់ផលពន្លឺចម្រុះពណ៌នោះហើយគាត់អាចប្រាប់ពីភាពឆ្កួលនិងភាពអស់សង្ឃឹមពីការស្រែកវាក៏បាននិយាយថាវានឹងត្រឡប់ទៅកម្រិតមួយវិញពីកម្រិតទី3នោះច្បាស់ជាមានន័យថា Sector Gamma Rosa បានចូលដល់កម្រិតទី3រួចហើយខណៈពេលកំពុងចូលសម្បុកនៃ Sector B ទោះបីជាវាបានលេបយកប្រភពដើមជាច្រើននៃខ្នាតតូចក៏ដោយសកលលោកនៅក្នុងមហាសមុទ្រ Universe វានៅតែស្ថិតក្នុងកម្រិតទី3កម្រិតទី3លូហ្វេងបានគិតវាប្រហែលជាបានប្រយុទ្ធនឹង C Sector B ផ្សេងទៀតនៅក្នុងសម្បុកដើម្បីបង្កើនថាមពលរបស់វាតើនោះមានន័យថាគ្រាន់តែបរិភោគ Sector B ប៉ុណ្ណោះទើបអាចបង្កើនថាមពលរបស់គាត់ដល់កម្រិតទី3តើនោះជាការផ្លាស់ប្ដូរជាមូលដ្ឋានទេវាបាននិយាយថាវានឹងត្រឡប់ទៅកម្រិត1ពីកម្រិតទី3នោះត្រូវតែជាតម្លៃដែលវាត្រូវចំណាយដើម្បីអនុវត្តបុព្វផលពន្លឺចម្រុះពណ៌នោះលូហ្វេងបានយល់នៅពេលនេះកម្រិតទី3មានន័យថាវិសាលភាពនៃ Sector B មានលូតលាស់ហើយដើម្បីលូតលាស់ដូចនោះ Sector B ត្រូវការលេខសាច់ Sector B ផ្សេងទៀតដើម្បីលូតលាស់ព្រោះពួកវាជាថាមពលស្នូលរបស់ Sector B ចំពោះថាមពលផ្សេងទៀតក្នុងអំឡុងពេលប្រយុទ្ធវាអាចនឹងលើកឡើងវិញតាមពេលវេលាបើទោះបីជាវាត្រូវបានប្រើប្រាស់យ៉ាងច្រើនក៏ដោយទោះយ៉ាងណាក៏ដោយកម្លាំងស្នូលមិនអាចយកមកវិញបានទេបើមិនដូច្នោះទេ Sector Gamma Rosa នឹងមិនឈួតទេ Sector B ដ៏អាក្រក់មួយបានបង្ហាញខ្លួននៅក្នុងលំហអាកាសដ៏ច្របូកច្របល់ពីចម្ងាយ Sector Gamma Rosa មិនមានទំនុកចិត្តដូចពីមុនទៀតទេវាខ្សោយសោកសៅនិងអស់សង្ឃឹមបានចូលកម្រិតទី2និងចូលកម្រិតទី3សូម្បីតែ3នេះគឺត្រឹមតែកម្រិតទី3ប៉ុណ្ណោះប្រសិនបើខ្ញុំអាចលេបយកប្រភពដើមនៃចក្រវាឡតូចៗបានគ្រប់គ្រាន់ហើយឈានដល់កម្រិតកំពូលនៅកម្រិតទី3នោះខ្ញុំនឹងអាចក្លាយជា stage ចុងក្រោយបាន Sector Gamma Rosa គិតថាការមក Universe Ocean គឺជាឱកាសដ៏ល្អសម្រាប់គាត់ប៉ុន្តែវាជាគ្រោះមហន្តរាយ1434អត្ថប្រយោជន៍ដំណាក់កាលដំបូងនៃទីរូបទើបនឹងកើតខ្ញុំបានដើរថយក្រោយមួយដំណាក់កាលតើខ្ញុំគួរធ្វើដូច្នេះ Sector Gamma Rosa មានការឈឺចាប់វាគឺជា Sector ដែលមានមហិច្ឆតាខ្ពស់ដូច្នេះសូម្បីតែនៅក្នុងសម្បុករបស់វានឹងក្លាយជាសត្វមួយឈរនៅកំពូលភ្នំរឿងតែមួយគត់ដែលអាចធ្វើឲ្យមានការភ័យខ្លាចខ្លះគឺ Sector ដែលមានឥទ្ធិពលបំផុត Battery ក្រៅពី Battery គ្មានអ្វីផ្សេងទៀតដែលវាខ្លាចនោះទេ Battery ក៏ដឹងច្បាស់ដែរថាមានតែអ្នកដែលដូច Morosa ទេដែលបានឆ្លងដល់ដំណាក់កាលទី3គឺជាការគំរាមកំហែងដល់វាបានតាមដានយ៉ាងប្រុងប្រយ័ត្នចំពោះការប្រយុទ្ធនិងសកម្មភាពលេបត្របាក់សត្វក្នុងដំណាក់ទី3នេះកាន់កាប់ការឈានដល់ដំណាក់កាលទី1កម្លាំងដ៏ខ្លាំងក្លាដែលដើមដំបូងខ្ញុំនឹងបែកខ្ចាត់ខ្ចាយភ្លាមខ្ញុំត្រូវបង្ខំចិត្តដួលរហូតដល់ដំណាក់កាលទី1ទោះបីជាវាគឺជាដំណាក់កាលទី1ដ៏កំពូល Sector Gamma Rosa កំពុងពិចារណាវាប្រហែលជាត្រូវបានរងរបួសយ៉ាងធ្ងន់ធ្ងរដោយសារចលនាគាតករបស់ Lufeng ប៉ុន្តែចំនួនថាមពលដែលនៅសល់នៅតែលើពីជួរថាមពលនៃដំណាក់កាលដំបូងបើមិនអាចទ្រាំទ្របានទេវានឹងបែកខ្ញែកជាធម្មជាតិឥឡូវនេះវាបានដល់ដំណាក់កាលទី1ដ៏កំពូលសម្រាប់សម្បុករបស់ Sector កម្រិតនៃថាមពលនេះត្រូវបានចាត់ទុកថាជាអំណាចនៅកម្រិតខាងក្រោមបំផុតខ្ញុំនៅតែមានឱកាសចុងក្រោយបង្អស់ Sector Gamma Rosa និយាយទៅកាន់ខ្លួនឯងមាន Sector មួយផ្តាប់តូចប៉ុណ្ណោះនៅក្នុងសម្បុកដែលបានឆ្លងទៅដំណាក់កាលទី3ភាគច្រើនគឺនៅដំណាក់កាលទី2ចំពោះអ្នកដែលស្ថិតក្នុងដំណាក់កាលទី1ប្រហែលជាមិនមានហើយទោះបីជាមានក៏ដោយពួកគេត្រូវតែលាក់ខ្លួននៅកន្លែងណាមួយរស់នៅដោយស្ងប់ស្ងាត់ដូចដែលពួកគេលាលែងពីតំណែងទៅតាមកាលៈទេសៈរបស់ពួកគេថាមពលរបស់ខ្ញុំគឺចិត្តដល់ដំណាក់កាលទី2ហើយម្យ៉ាងវិញទៀតខ្ញុំជា Morosa ដែលជា Sector ដែលឈរនៅកំពូលដឹងពីសញ្ញានៃរស្មីរបស់ខ្ញុំពីចម្ងាយអ្នកផ្សេងទៀតនឹងមានអារម្មណ៍ភ័យខ្លាចការពិតដែលខ្ញុំខ្លាចជាមនុស្សទន់ខ្សោយគំនិតជាច្រើនកំពុងរត់ឆ្លងកាត់ Sector គំនិតរបស់ Morosa ដូចដែលគាត់ពិចារណាផែនការសកម្មភាពរបស់គាត់ជាឧទាហរណ៍នៅពេលដែល Sector ខ្សោយជាងពីការប្រយុទ្ធគ្នាទៅវិញទៅមកវាអាចរងចាំរហូតដល់ដំណាក់កាលក្រោយនៃការប្រយុទ្ធនៅពេលដែលភាគីម្ខាងហៀបនឹងលេចចេញជាអ្នកឈ្នះបន្ទាប់មកវានឹងបញ្ចេញក្លិនរបស់វាពីចម្ងាយបន្លាចភាគីឈ្នះនៅឆ្ងាយហើយសម្រាប់ភាគីចាញ់ជំនួសវិញសូម្បីតែគណៈបកចាញ់នៅក្នុងខ្លួនស្ថានភាពនៃការរងរបួសធ្ងន់ធ្ងរទំនងជាមានកម្លាំងខ្លាំងជាង Morosa ខ្ញុំត្រូវតែសាកល្បងវាហើយតស៊ូឥឡូវនេះខ្ញុំស្ថិតក្នុងដំណាក់កាលទី1ដ៏កំពូលខ្ញុំគ្រាន់តែត្រូវការបរិភោគ Sector មួយពីដំណាក់កាលទី2ខ្ញុំនឹងអាចឡើងទៅវគ្គទី2ភ្លាមទោះបីជាការប្រជែងធ្វើជា stage ចុងក្រោយមិនអាចទៅរួចក៏ដោយក៏នៅតែមានលទ្ធភាពគំរាមកំហែងដល់មហាសមុទ្រ Universe ប្រសិនបើខ្ញុំបរាជ័យខ្ញុំនឹងប្រាប់ពីអាកំបាំងនៃការលេបយកប្រភពដើមនៃចក្រវាឡខ្នាតតូចទៅបង្កើនថាមពលរបស់មនុស្សម្នាក់ឲ្យលឿនមានទី3 Hot Leader ខ្ញុំនឹងត្រឡប់មកវិញបន្ទាប់ពីការប្រយុទ្ធជាមួយ Sector Gamma Rosa លោក Lufeng ក៏បានឡើងលើ Star Tower ហើយត្រឡប់ទៅចក្រវាឡដំបូងវិញយ៉ាងណាមិញគាត់បានទទួលនៅអ្វីដែលគាត់មានបន្ទាប់ពីឆ្លងកាត់សមរភូមិនេះឈាមនៃ Sector តាមធម្មជាតិវានឹងត្រូវនាំត្រឡប់ទៅចក្រវាឡដំបូងវិញសម្រាប់មហាសមុទ្រពីចម្ងាយរបស់គាត់ដើម្បីវិភាគនិងសិក្សាប្រហែលជាពេលនេះគាត់នឹងអាចឆ្លងផុតជំហានចុងក្រោយហើយសម្រេចបាននៅរបបគំហើញមួយដែលកម្រិតសែនជីវិតនៃរូបកាយដែលគោរពព្រះរបស់គាត់នឹងលើពី90,000 ដងបាទដែលកំពុងឈរនៅខាងក្នុង Star Tower លោក Lufeng ស្លៀកពាក់ខោអាវពណ៌សដប់ដង្ហើមធំនៅក្បែរគាត់មានហងនិង Fire Dome អ្នកទាំងពីរបានឃើញសមរភូមិទាំងមូលបន្ទាប់ពីការប្រយុទ្ធបានបញ្ចប់ Lufeng ក៏បានអនុញ្ញាតឲ្យពួកគេចូលទៅក្នុងព័ត៌មានលម្អិតមួយចំនួនដូច្នេះពួកគេច្បាស់អំពីដំណើរការទាំងមូលពួកយើងមានបញ្ហា Lufeng ងក់ក្បាលសមរភូមិនេះត្រូវបានប្រយុទ្ធដោយក្រុមរបស់ខ្ញុំនៅ Star Tower ខ្ញុំខ្លាចព្រះពិតជាច្រើននៃ Universe Ocean បានទទួលដំណឹងរួចហើយការប្រណាំងផ្សេងនៃមហាសមុទ្រ Universe គឺគ្មានការស៊ូទ្រាំនឹងការវាយប្រហាររួចទៅហើយប៉ុន្តែលើកនេះខ្ញុំបានបរាជ័យក្នុងការសម្លាប់ Sector ហើយខ្ញុំគិតថានេះអាចនឹងធ្វើឲ្យការប្រណាំងផ្សេងនៃមហាសមុទ្រចក្រវាឡត្រូវដួលរលំហងនិយាយថា Lufeng កុំយកលើពីខ្លួនឯងឲ្យអ្នកបានធ្វើរួចរាល់ហើយក្រៅពីនេះអ្នកមិនបាននិយាយដូច្នេះខ្លួនឯង Sector នោះត្រូវបានគេបន្ទិញចេញទៅដំណាក់កាលដំបូងវិញពីដំណាក់កាលទី3ដើមរបស់វាអំណាចរបស់វាឥឡូវខ្សោយខ្លាំងណាស់
ឱកាសនៃការស្ដារខ្លួនវាឡើងវិញនៅថាមពលពេញលេញគឺស្ទើរតែមិនអាចទៅរួចទេព្រះពុទ្ធណាដែលមានឫទ្ធិភាពខ្លាំងជាងនេះនោះនឹងអាចបំផ្លាញវាបានលួហ្វេងងក់ក្បាលនិយាយថាវានឹងមិនអាចស្ដារថាមពលរបស់វាឡើងវិញបានទេគឺជាការសន្និដ្ឋានផ្ទាល់ខ្លួនរបស់ខ្ញុំសុខសាន្តខ្ញុំបានសន្មតថាវានឹងត្រូវការលេខរបស់អ្នកដទៃ Sector នេះដើម្បីឈានទៅដំណាក់កាលទី2ហើយទីបំផុតទៅទី3ដំណាក់កាលទោះជាយ៉ាងណាក៏ដល់ទាំងនេះជាការកាត់ចេញសុខសាន្តទោះបីជាវាងាយស្រួលណាស់ក្នុងការសម្រាប់ត្រឹមត្រូវឥឡូវនេះវាទំនងជាមិនទំនងសម្រាប់ Sector វាដើម្បីបង្ហាញខ្លួនឯងនៅពេលដែលវាងាយរងគ្រោះវានឹងនៅតែលាក់ខ្លួនខណៈដែលវានឹងទទួលបានអំណាចជាបន្តខណៈដែលក៏គិតពីវិធីបង្កើនអំណាចរបស់ខ្លួនពេលវាបង្ហាញឡើងម្ដងទៀតវាប្រកាសជាពិបាកនឹងដោះស្រាយជាមុនហងនឹង Fire ដងទាំងពីរងក់ក្បាលតិចសំលមការរស់នៅជាមួយកម្រិតនៃប្រាជ្ញានឹងគិតដូចគ្នាពេលខ្សោយហើយទុកគឺក៏ប្រតិកម្មធម្មជាតិដើម្បីលាក់ខ្លួនលោកគ្រូមិនថាមានរឿងអ្វីតែយ៉ាងហោចណាស់ក្នុងរយៈពេលខ្លីមួយ Sector វានឹង Fire ដងបាននិយាយលួហ្វេងងក់ក្បាលតិចហើយនិយាយដោយដកដង្ហើមធំថាមិនអីទេខ្ញុំត្រូវទៅផ្ញើដំណឹងនេះខ្ញុំពិតជាមិនដឹងថាតើព្រះពុទ្ធផ្សេងនៃមហាសមុទ្រចក្រវាលមានប្រតិកម្មយ៉ាងណាទេនៅពេលដែលពួកគេទទួលដំណឹងនេះនៅក្នុងផ្ទៃយន្តហោះបុគ្គលដែលជាកម្មសិទ្ធិតែមួយគត់របស់លួហ្វេងនៅលើទីលានសាធារណៈមុនព្រះរាជវាំងដែលត្រូវបានផ្អាកនៅលើអាកាសនៃចក្រវាលដំបូងព្រះពុទ្ធជាង50បានប្រមូលផ្ដុំគ្នាពីសាលាដូនតាព្រះពុទ្ធមនុស្សនិងផ្សេងការប្រណាំងនៃសម្ព័ន្ធហងនិងសម្ព័ន្ធសត្វអវកាសព្រះពុទ្ធទាំងអស់កំពុងពិភាក្សាគ្នាតាមរយការបញ្ជូនសម្លេងព្រោះគ្មាននរណាម្នាក់ហ៊ានបញ្ចេញសម្លេងខ្លាំងព្រោះខ្លាចរំខានលួហ្វេងដែលអង្គុយមុនពួកគេឆ្លងជើងលើកនេះកំឡុងពេលប្រយុទ្ធជាមួយ Sector វាក្រុមនៅ Star Tower គឺខ្លាំងជាងក្រុមនៅលើនាវាវាប្រកាសជាអាចបំផ្លាញវាចោល Sector វាSector វានោះមិនសមនឹងទទួលបានអ្វីក្រៅពីសេចក្តីស្លាប់ឡើយព្រះពុទ្ធទាំងអស់កំពុងរងចាំដោយក្តីបារម្ភពួកគេទាំងអស់មានអារម្មណ៍ដូចជាពួកគេកំពុងប្រឈមមុខនឹងស្ថានភាពជីវិតនិងសេចក្តីស្លាប់លើពីនេះវាជាស្ថានភាពដែលធ្វើឲ្យពួកគេភ័យជាងស្ថានភាពជីវិតនិងការស្លាប់ទៅទៀត Sector វាគឺជាការគំរាមកំហែងចំពោះអ្វីៗគ្រប់យ៉ាងដែលពួកគេបានស្វែងរកដើម្បីការពារប្រសិនបើមិនមាននរណាម្នាក់ដែលអាចបញ្ឈប់ Sector វានេះទៀតទេនោះមិនថានរណាម្នាក់ចង់ឆ្លងផុតសម័យការចាប់បដិសន្ធិឡើងវិញឬការពារពុទ្ធសាសនាឬមិត្តជិតស្និទ្ធនោះទេទាំងអស់នឹងជាការប្រឹងប្រែងឥតប្រយោជន៍ដូចជាអ្វីៗទាំងអស់នឹងត្រូវវិនិច្ឆ័យអ្នកដឹកនាំមានទីវេហត់កំពុងក្រោកឡើងមានទីវេរំពេចនោះមានការចលាចលពីកន្លែងដែលគាត់អង្គុយក្នុងលក្ខណៈឈើឆ្កាងលួហ្វេងបានក្រោកឈរឡើងការក្រឡេកមើលរបស់គាត់បានឆ្លងកាត់ព្រះពុទ្ធជាច្រើនដែលមានវត្តមានបន្ទាប់មកគាត់បាននិយាយថាអ្នករាល់គ្នាបន្ទាប់ពីសមរភូមិនេះ Sector វានឹងមិនបង្ហាញខ្លួនតទៀតក្នុងពេលឆាប់នេះទេយ៉ាងហោចណាស់មិនមែនក្នុងរយៈពេលថ្មីនេះទេគ្រប់គ្នាភ្ញាក់ផ្អើលមេដឹកនាំរបស់មីលវេអ្វីដែលអ្នកទៅតែនិយាយតើអ្នកចង់មានន័យអ្វីក៏ចេញពីសម្បុកគេដែរឬអត់ទោះជាយ៉ាងណាឲ្យតែយើងអាចសម្លាប់គេបានយើងប្រកាសជាអាចសម្លាប់បានទៀតព្រះពុទ្ធជាច្រើនបានចូលរួមពិភាក្សាពួកគេទាំងអស់ត្រូវបានបំពេញដោយការរំពឹងទុកប្រសិនបើពួកគេអាចសម្លាប់ Sector វាមួយបាននោះវានឹងជាការជំរុញដ៏អស្ចារ្យដល់ទំនុកចិត្តរបស់ពួកគេលួហ្វេងចង្អុលទៅឆ្ងាយទៅកណ្ដាលអាកាសហើយទាញស្មារតីរបស់គាត់ភ្លាមនោះសល់ឈប់ប្រយុទ្ធបានលេចចេញមកអ្នកទាំងអស់គ្នាមើលឲ្យបានច្បាស់នោះអ្នកនឹងយល់គ្រប់យ៉ាងជប់ឆាកនៃការប្រយុទ្ធគ្នាមានលួហ្វេងនិង Sector វាបានចាក់ឡើងវិញនៅចំពោះមុខអ្នករាល់គ្នាចំពោះវិធីសាស្ត្រនៃ World Pool ត្រូវបានគេផ្សព្វផ្សាយយ៉ាងច្បាស់ដល់ទស្សនិកជនចំពោះលួហ្វេងដែលធ្លាប់ជាលេខ1នៅ Universe Ocean បើទោះបីជាគាត់ចង់បង្ហាញជាសាធារណៈអំពីអ្វីមួយក៏ដោយគ្មាននរណាម្នាក់អាចធ្វើច្រើនដើម្បីរារាំងគាត់បានទេចំពោះការសន្ទនារវាងលួហ្វេងនិង Sector វាគឺមិនចាំបាច់ត្រូវការឬការពន្យល់លម្អិតទេលួហ្វេងគ្រាន់តែបានផ្ដល់ការពន្យល់ខ្លីមួយដើម្បីធ្វើឲ្យទាន់សម័យវងមនុស្សលួហ្វេងបាននិយាយថាវាកាន់តែយ៉ាប់យ៉ឺនពីដំណាក់កាលទី3ដល់ដំណាក់កាលទី1វាខ្សោយណាស់ដែលមិនមានព្រះពុទ្ធណាមួយនឹងខ្លាចវាទេព្រះពុទ្ធណាដែលមានអំណាចជាងបន្តិចនឹងអាចបំផ្លាញបានដូច្នេះ Sector វានឹងមិនបង្ហាញម្ដងទៀតក្នុងពេលឆាប់នេះទេយ៉ាងហោចណាស់មិនមែនសម្រាប់រយៈពេលថ្មីនេះទេភាពស្ងប់ស្ងាត់បានឈ្នះព្រះពុទ្ធជាច្រើនបានធ្វើជាសាក្សីក្នុងសមរភូមិទាំងមូលមនុស្សគ្រប់គ្នាមានអារម្មណ៍ស្មុគស្មាញខណៈពេលដែលពួកគេងឿងឆ្ងល់ថាតើលួហ្វេងមានកម្លាំងខ្លាំងប៉ុណ្ណាពួកគេនៅពេលជាមួយគ្នាមានអារម្មណ៍តក់ស្លុតជាខ្លាំងមធ្យោបាយនៃការរត់គេចខ្លួនរបស់ Sector វាគឺពិតជាអស្ចារ្យណាស់សូម្បីតែនៅពេលជាប់ក្នុងទីធ្លាវឹកចិត្តក៏ដោយវាពិតជាអាចប្រតិបត្តិនៅបច្ចេកទេសនៃការរស់រានមានជីវិតចុងក្រោយដែលស្រដៀងនឹងមុខហត់ថដើម្បីធ្វើឲ្យការរត់គេចខ្លួនបានលឿនក្នុងពេលភ្លាមទោះបីជា Sector វាមករកសាហាក់ដូចជាបានចំណាយប្រាក់យ៉ាងច្រើនដើម្បីអនុវត្តបច្ចេកទេសនេះក៏ដោយយ៉ាងហោចណាស់វាបានគ្រប់គ្រងដើម្បីនៅរស់ប្រសិនបើគាត់មិនបានសម្លាប់សត្រូវរបស់គាត់ទេនោះនៅពេលដែលខ្មាំងសត្រូវដណ្ដើមបានអំណាចទាំងអស់នោះវានឹងមានចាប់តាមវិលវិញអ្វីគ្រប់យ៉ាងគឺដោយការរំពឹងទុកលួហ្វេងមិននិយាយទៀតទេខណៈដែលគាត់ងាកហើយដើរចូលទៅក្នុងវាំងផ្ទាល់អ្វីដែលត្រូវនិយាយគឺត្រូវបាននិយាយអ្វីដែលត្រូវលាតត្រដាងត្រូវបានលាតត្រដាងប្រសិនបើព្រះពុទ្ធនៃចក្រវាលមហាសមុទ្រអស់សង្ឃឹមខ្លាំងពេកទើបមានអ្នកខ្លះសម្រេចចិត្តថានឹងធ្វើភក្តីភាពចំពោះសត្វ Sector នេះនោះក៏នឹងជាជំរឿនដែលពួកគេបានធ្វើនៅកណ្ដាលពពកខ្ពស់នៅលើមេឃនៃខែនដីទូឯកម្នាក់បានអង្គុយស្មានមិនដល់គាត់មិនជោគជ័យទេ Sitting Mountain វាកំពុងអង្គុយនៅលើពពកពេលគាត់ប្រឡេកមើលទៅ Sector វាគឺមិននឹកស្មានដល់ថាពិតជាពិបាកបំបែកបំបាក់មែនឥឡូវនេះ Sector នេះនៅតែធំឡើងហើយមិនស្ថិតនៅក្នុងគ្រាចុងក្រោយរបស់ពួកគេទេនៅពេលអនាគតទោះបីជាមិនប្រាកដថាតើសិស្សរបស់ខ្ញុំនេះនឹងអាចបញ្ឈប់ពួកគេបានឬអត់ខ្ញុំបានដាក់ចូល11ការប្រឹងប្រែងដែលមិនអាចកាត់ថ្លៃបានបែបនេះញើអង្គុយក្នុងបានបង្ហាញដាននៃការថប់អារម្មណ៍នៅក្នុងភ្នែករបស់គាត់ព្រះច័ន្ទពណ៌ស្វាយ Holy Land Universe មុខបរិបទព្រះច័ន្ទពណ៌ស្វាយអង្គុយលើបល្ល័ង្ករបស់គាត់ដោយបិទភ្នែករបស់គាត់នៅពេលគាត់បានលេចចូលទៅក្នុងជ្រៅគំនិតគាត់កំពុងរងចាំព័ត៌មានអំពីការប្រយុទ្ធគ្នាវាលួហ្វេងនិង Sector វាលួហ្វេងទោះបីជាខ្ញុំពិតជានឹងរីករាយចំពោះការស្លាប់របស់អ្នកក៏ដោយវាគឺជាការពិតយើងត្រូវពឹងផ្អែកលើអ្នកដើម្បីដោះស្រាយជាមួយ Sector វានោះបើទោះជាអ្នកមានការស្អប់យ៉ាងខ្លាំងចំពោះយើងក៏ដោយអ្នកក៏ត្រូវដោះស្រាយវាដែរសម្រាប់មនុស្សជាតិរបស់អ្នកដើម្បីមាតុភូមិរបស់អ្នកជីកចូលនៃផែនដីអ្នកត្រូវតែដោះស្រាយ
អ្នកត្រូវតែឈ្នះមុខបុរសព្រះច័ន្ទពណ៌ស្វាយកំពុងស្រែកនៅក្នុងចិត្តរបស់គាត់ជួបជាមួយឱកាសកាន់តែធំខ្ញុំអាចក្លាយជាអ្នកមានអំណាចកាន់តែខ្លាំងប៉ុន្តែចក្រវាលខ្នាតតូចរបស់ខ្ញុំមិនត្រូវលេបត្របាក់ឡើយគ្រាដែលការឡើងខ្ញុំពិតជាបានបញ្ចប់ហើយក៏មានត្រកូលរបស់ខ្ញុំដែលត្រូវគិតពីនេះគឺជាការព្រួយបារម្ភតែមួយគត់របស់ខ្ញុំព្រះច័ន្ទពណ៌ស្វាយបុព្វបុរសបិទភ្នែកគាត់អាចមើលឃើញយ៉ាងច្បាស់គ្រប់កន្លែងទាំងអស់នៅក្នុងភព Full Moon Holy Land Universe គាត់បានឃើញកំណត់នៃកូនជាច្រើនហើយបានឃើញពួកគេធំឡើងគាត់បានឃើញពីរបៀបដែលពួកគេមានភាពចាស់ទុំខណៈពេលដែលពង្រឹងជំនាញរបស់ពួកគេក្នុងឈាមនិងភ្លើងឬដួលហើយដួលនេះគឺជាត្រកូលរបស់គាត់ត្រកូលដែលផ្ដល់កំណើតដល់គាត់តាំងពីយូរយារណាស់មកហើយគាត់ក៏គ្រាន់តែជាសមាជិកសាមញ្ញម្នាក់នៃត្រកូលប៉ុន្តែនៅពេលក្រោយគាត់បានបន្តក្រោមឡើងរហូតគាត់បានក្លាយជាម្ចាស់ដ៏ខ្លាំងក្លាបំផុតនៃត្រកូលទាំងមូលគាត់បានបង្កើតចក្រវាលដែនដីបរិសុទ្ធរបស់គាត់ហើយក្រោយមកត្រូវបានចាត់ទុកថាជាបុព្វបុរសដែលព្យាយាមនិងពិតប្រាកដនៃត្រកូលរបស់គាត់ទាំងអស់ពួកគេទាំងអស់គឺជាផ្នែកមួយនៃត្រកូលរបស់ខ្ញុំការខិតខំប្រឹងប្រែងនិងការខិតខំប្រឹងប្រែងអស់ជាច្រើនឆ្នាំដែលខ្ញុំបានចំណាយផ្លូវនៃការខិតខំប្រឹងប្រែងដែលខ្ញុំបានដើរគ្រប់យ៉ាងនិងអ្វីទាំងអស់នៅពេលដែល Sexter បានលេបរបស់ចក្រវាលខ្នាតតូចរបស់ខ្ញុំហើយធ្វើឲ្យចក្រវាលខ្នាតតូចរបស់ខ្ញុំដួលរលំនោះអ្វីនឹងឈានដល់ទីបញ្ចប់ព្រោះប្រសិនបើខ្ញុំមិនអាចសម្លាប់អ្នកបានទេអ្នកនឹងក្លាយជាការគំរាមកំហែងដ៏ធំបំផុតរបស់ខ្ញុំប៉ុន្តែលើកនេះអ្នកត្រូវតែសម្លាប់ Sexter អ្នកត្រូវតែមុខបុរសព្រះច័ន្ទពណ៌ស្វាយកំពុងទន្ទឹងរង់ចាំយ៉ាងឃ្លាវខ្លាចំពោះការស្លាប់របស់វិស័យសត្វដេរឆានរំពេចនោះសត្វដ៏អស្ចារ្យជាច្រើននៅក្រោមភព Full Moon Enster បានបញ្ជូនសេចក្តីប្រកាសមួយដោយមិនបង្អង់យូរថាដូនតាយើងមានដំណឹងព្រះច័ន្ទពណ៌ស្វាយមុខបុរសបើកភ្នែកភ្លាមហើយសម្លឹងមើលទៅវងមនុស្សនៅខាងក្រោមតើលូហ្វេងបានសម្លាប់ Sexter ទេ Sexter គឺមិនស្លាប់ទេបានរួចខ្លួនការបញ្ចេញមតិរបស់មុខបុរសព្រះច័ន្ទបានផ្លាស់ប្ដូរយ៉ាងខ្លាំងនេះគ្រាន់តែជា Sexter តែមួយគត់ដែលបានចេញពីសម្បុករបស់ Sexter ហើយលូហ្វេងមិនអាចសម្លាប់វាបានទេដោយឯកលើព័ត៌មានដែលបានផ្ដល់ឲ្យលូហ្វេងបានទទួលនៅឧត្តមភាពដាច់ខាតហើយបានធ្វើឲ្យ Sexter ទទួលរងនៅការបាត់បង់ថាមពលយ៉ាងខ្លាំងប៉ុន្តែរហូតដល់ទីបញ្ចប់ Sexter បានសម្រេចចិត្តចំណាយប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់ដើម្បីអនុវត្តចលនាតែមួយវាគឺជាផ្លាស់ទីដែលហាក់ដូចជាពាក់ព័ន្ធនឹងអ្វីមួយដែលស្រដៀងនឹងមុខហត់ហល់ដែលតាមរយៈនោះដឹកចេញភ្លាមកូនក្មេងពុកពេញទៅដោយសេចក្តីគោរពលោកពោលថាពេលនេះអំណាចសត្វដេរឆាននេះអាចគ្មានគ្រោះថ្នាក់អ្វីឡើយដែលថាគ្មានព្រះពិតណាមួយខ្លាចវាក៏តែសោះ Sexter គឺខ្សោយនឹងតូចតើវានឹងអនុញ្ញាតឲ្យអ្នករកវាឃើញទេ Sexter ច្បាស់ជាអ្នកខ្លួនខណៈពេលដែលវាស្ដារថាមពលរបស់វាឡើងវិញសត្វមានតែ Sexter មួយទេដែលមានបញ្ហាបែបនេះយើងមិនដឹងថាមានប៉ុន្មានទៀតនៅក្នុងសម្បុករបស់ Sexter ដូនតាបាននិយាយតាមរយៈថ្មិញគ្រើមបេះដូងរបស់គាត់ពុកពេញទៅដោយទុក្ខព្រួយនិងការភ័យខ្លាច1435ដើម្បីផ្លាស់ប្ដូរភាគីឬអត់ដោយដែលមុខបុរសព្រះច័ន្ទពណ៌ស្វាយកំពុងខឹងសម្បានឹងខាងថ្មិញរបស់គាត់នៅខាងក្នុងមួយទៀតនៃចក្រវាលដែនដីបរិសុទ្ធដ៏អស្ចារ្យពីរបស់ចក្រវាល Is Emperor Holy Land Universe ដូនតាព្រះចៅអធិរាជខាងកើតផ្ទុយទៅវិញមានសន្តិភាពខ្លាំងណាស់នៅលើទឹកដីដ៏អស្ចារ្យគ្មានទីបញ្ចប់នោះមុខបុរសអធិរាជបូព៌ាបានដើរតែម្នាក់ឯងដោយសម្លឹងមើលក្រុមត្រកូលជាច្រើនដែលរស់នៅលើទឹកដីដ៏អស្ចារ្យនេះខ្ញុំមិននឹកស្មានថាលូហ្វេងនឹងបរាជ័យក្នុងការសម្លាប់ Sexter មុខបុរសរបស់អធិរាជខាងកើតបាននិយាយខ្សឹបប្រាប់ខ្លួនឯងនេះគឺជា Sexter មួយគត់ដែលបានចេញពីសម្បុក Sexter វាទំនងជាមិនខ្លាំងបំផុតទេមួយក្បាលនេះពិបាកសម្លាប់ណាស់ចុះបើមាន Sexter ទៀតនៅពេលខាងមុខនេះតើស្តេកសត្វសាហាវលេចមុខយ៉ាងណាទោះជាយ៉ាងណាក៏ដោយខ្ញុំមិនគួរសុំច្រើនពេកទេខ្ញុំមិនដែលជាមនុស្សដែលមានទេពកោសល្យល្អបំផុតទេប៉ុន្តែមួយជំហាននោះម្ដងខ្ញុំបានប្រឹងប្រែងរហូតក្លាយជាព្រះពិតនៅទីបំផុតការឈានដល់កម្រិតនៃព្រះពិតនៃចន្លោះទៅទេព្រះច័ន្ទពណ៌ស្វាយប្រហែលជាបានជួបជាមួយឱកាសល្អជាងប៉ុន្តែចក្រវាលខ្នាតតូចរបស់គាត់គឺទៀតជាងខ្ញុំព្រះចៅអធិរាជខាងកាត់រវីក្បាលដោយសាច់នៅពេលដែលគាត់បានរំលឹកក៏ពីព្រឹត្តិការណ៍ផ្សេងដែលគាត់បានឆ្លងកាត់អស់រយៈពេលជាច្រើនឆ្នាំនៃការធំឡើងនោះមុខបុរសរបស់អធិរាជបូព៌ាមិនអាចជួយបានក្រៅពីញញឹមដាក់ខ្លួនគាត់ប្រឈមមុខនឹង Sexter ខ្ញុំពិតជាមិនអាចបញ្ឈប់វាបានទេសង្ឃឹមលើលូហ្វេងដូចទៅនឹងឆន្ទៈនៃប្រភពដើមបានកំណត់ក្តីសង្ឃឹមរបស់ខ្លួនលើលូហ្វេងដែរមុខបុរសអធិរាជបូព៌ាបានសាច់ដោយចិត្តស្រាលប្រសិនបើលូហ្វេងឈ្នះខ្ញុំនៅតែមានឱកាសប្រសិនបើគាត់ចាញ់ខ្ញុំអាចនិយាយបានថាជាមួយនឹងជីវិតនឹងមកដល់សេចក្តីស្លាប់តើអ្នកណាអាចទទួលបានភាពរុងរឿងជារៀងរហូតថ្ងៃដែលពួកគេទាំងអស់ត្រូវប្រឈមមុខនឹងការបំផ្លិចបំផ្លាញលូហ្វេងមុខបុរសព្រះចៅអធិរាជបូព៌ាបានរងចាំដោយស្ងៀមស្ងាត់ដោយក្តីសង្ឃឹមមុខបុរសអធិរាជខាងកើតដែលបានរស់នៅអស់មួយសម័យកាលមានភាពសុខសាន្តបំផុតទន្ទឹមនឹងនោះមុខបុរសព្រះច័ន្ទពណ៌ស្វាយដែលរស់នៅក្នុងរយៈពេលខ្លីជាងនេះថប់អារម្មណ៍នឹងមិនស្រួលហើយដូច្នេះឆាប់ខឹងចំណែកឯការប្រណាំងផ្សេងនៃមហាសមុទ្រចក្រវាលវិញប្រឈមនឹងមហន្តរាយដ៏ធំបែបនេះពិតជាបានបង្ហាញជោគប្រតិកម្មចម្រុះក្នុងត្រកូលផ្នែកដ៏ទេវៈក្នុងកោចក្រវាលនៃ True Master ព្រះពិតទាំង5នៃទេវៈត្រកូលបានប្រមូលផ្ដុំគ្នាសម្រាប់ការពិភាក្សាមួយខណៈពេលដែលអ្នកទាំង5កំពុងមានការព្រួយបារម្ភអំពីព័ត៌មានដែលថាវាពិបាកខ្លាំងណាស់ក្នុងការសម្លាប់សត្វ Sexter នោះស្រាប់តែពួកគេឮសំឡេងមួយពីក្រុមចៅហ្វាយនាយចក្រវាលដែលកំពុងស្ដាប់ដោយស្ងៀមស្ងាត់ចៅហ្វាយនាយនៃសកលលោកទាំងនេះកម្របញ្ចេញយោបល់របស់ពួកគេណាប៉ុន្តែនៅថ្ងៃនោះមានម្នាក់ក្នុងចំណោមពួកគេនិយាយឡើងលោកគ្រូយើងត្រូវពិចារណាពុទ្ធសាសន៍យើងហើយគិតពីអនាគតរបស់យើងផងទេវតាពិតទាំង5អង្គរួមទាំងព្រះត្រៃបិតាទេវសុទ្ធតែបានងាកមកមើល Indragon ឯងចង់មានន័យថាម៉េច Indragon គឺជាចៅហ្វាយនាយនៃសកលលោកដែលត្រូវបានតែងតាំងថ្មីដែលបានទៅពិភពជាងដើម្បីបង្កើនជំនាញរបស់គាត់នៅទីនោះគាត់បានទទួលផលប្រយោជន៍តិចតួច Indragon Master បាននិយាយដោយក្តីបារម្ភយ៉ាងខ្លាំងថាលោកគ្រូយើងមកពីសម័យចាប់បដិសន្ធិឡើងវិញពេលដែលសម័យចាប់កំណើតនេះចប់ទៅបើយើងមិនទាន់ឆ្លងផុតការចាប់កំណើតទៀតទេយើងនឹងត្រូវបំផ្លាញអស់កលជានិច្ចតាមពិតវិបត្តិថ្ងៃវិញ្ញាបានអនុវត្តចំពោះគ្រប់ការប្រណាំងតាំងពីដំបូងសម័យចាប់បដិសន្ធិឡើងវិញនៅពេលដែលវាមកដល់ពួកយើងប្រយុទ្ធជាមួយ Sexter ដូច្នេះចុះបើយើងឈ្នះ Indragon ចៅហ្វាយសួរដោយអន្តរសានៅទីបញ្ចប់តើយើងនៅតែត្រូវព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីឆ្លងផុតការចាប់បដិសន្ធិឡើងវិញឬ
ពេលវេលាដែលយើងជាប្រកបផ្នែកទទេនៅសល់មិនច្រើនទេហើយឥឡូវយើងដឹងថា sector នេះពិបាកនឹងដោះស្រាយណាស់បើបែបនេះមែននោះយើងគួរតែដើរតាមវិធីរបស់សិនជា Emperor និង Dragon Rock and Stronghold បាត់មក Ing Dragon តើអ្នកកំពុងនិយាយអ្វីទេវៈផ្នែកពិតនិងព្រះពិតបីបានស្រែកទាំងកំហឹងក្នុងពេលតែមួយ Ing Dragon Master ចាប់តាមនិយាយម្ដងទៀតក្នុងលក្ខណៈបារម្ភដូចគ្នាអ្នកគ្រូបាត់មកទេវៈផ្នែកពិតបញ្ជាដោយត្រជាក់នេះបាននិយាយចៅវាយងាយពិតទាំងបីចាប់តាមនិយាយយឺតៗអ្វីដែល Ing Dragon និយាយវាសមហេតុផលណាស់ផ្នែកដល់ទេវភាពម្ចាស់ពិតមិនអាចជួយបង្វែរទៅមើលចៅវាយទី3ដោយកំហឹងបានទេទោះជាយ៉ាងណាក៏ដោយសិទ្ធិ True Master ក៏បានកាន់តំណែងខ្ពស់នៅក្នុងការប្រណាំងដូច្នេះគ្មានផ្លូវใดគាត់អាចសុំឲ្យសិទ្ធិ True Master បាត់មករបស់គាត់បានទេតើយើងនឹងប្រយុទ្ធនឹងយកឈ្នះលើ sector វះយ៉ាងដូចម្តេចចៅវាយទី3បាននិយាយវាគឺជាសត្វដែលតំណាងឲ្យការបំផ្លិចបំផ្លាញសូម្បីតែឆន្ទៈនៃប្រភពដើមដំបូងក៏ភ័យខ្លាចដែរហើយបានបង្កើតពិភពជាងដើម្បីស្វែងរកឱកាសសម្រាប់ការរស់រានមានជីវិតទោះបីជាតិចតួចក៏ដោយឆន្ទៈនៃប្រភពដើមនៃសកលលោកធម្មបាននឹងកំពុងបញ្ជូនសារតាមរយៈព្រះដូនតាទាំង3ប៉ុន្តែលួហ្វេងគឺជាចៅវាយលេខ1នៃសកលលោកមហាសមុទ្រជំនួសឲ្យព្រះដូនតាទាំង3ហេតុអ្វីបានជាឆន្ទៈនៃប្រភពដើមជ្រើសរើសធ្វើដូច្នេះដោយសារតែឆន្ទៈនៃប្រភពដើមក៏ដឹងថាប្រសិនបើវាពឹងផ្អែកលើយើងនោះគ្មានផ្លូវដែល sector វាអាចត្រូវបានបញ្ឈប់នោះទេលួហ្វេងគឺជាជំរឿតែមួយគត់ដែលអាចទុកចិត្តបានឥឡូវនេះលួហ្វេងគ្រាន់តែជាម្ចាស់សកលលោកប៉ុណ្ណោះប៉ុន្តែគាត់គឺនៅពីលើព្រះពិតណាមួយរបស់យើងរួចទៅហើយនៅពេលដែលគាត់ខ្លាចជាព្រះពិតវានឹងមានសង្ឃឹមសម្រាប់យើងដើម្បីទទួលបានជោគជ័យផ្នែកដល់ទេវភាពម្ចាស់ពិតមើលមកគាត់អ្នកនិយាយថា Ing Dragon មានន័យហើយបន្ទាប់មកអ្នកនិយាយថា Milky Way គឺជាក្តីសង្ឃឹមរបស់យើងប៉ុន្តែនោះគឺជាប្រសិនបើគាត់ខ្លាចជាព្រះពិតចៅវាយទី3បាននិយាយតើវានឹងកើតឡើងនៅពេលណាគ្រាន់តែជា sector វាមួយប៉ុណ្ណោះនៅតែបរាជ័យក្នុងការសម្លាប់វាតើវាពិតជាអាចជោគជ័យក្នុងការនាំយកវាមកចុះ Feng គឺជាអ្នកដែលបង្កការគំរាមកំហែងដល់ពួកគេមិនមែនពួកយើងទេក្រៅពីនេះ sector នេះមិនដែលដាក់ដៃលើសិនជា Master និង Dragon Rock and Strong នៃចក្រវាលតូចៗរបស់ព្រះទេព្រះត្រៃបិដកព្រះអង្គម្ចាស់បន្តស្ដាប់ដោយយកចិត្តទុកដាក់នោះមិនត្រឹមតែ sector វានឹងមិនវាប្រហារយើងទេប៉ុន្តែប្រសិនបើវាស្ថិតនៅក្នុងចក្រវាលតូចរបស់យើងសូម្បីតែលួហ្វេងក៏នឹងមិនអាចធ្វើអ្វីយើងបានទេឆន្ទៈនៃប្រភពដើមសកលលោកតែងតែពឹងផ្អែកលើសត្វដ៏អស្ចារ្យដទៃទៀតដើម្បីអនុវត្តចលនារបស់វាសូមមើលសិនជា Emperor និង Dragon Rock នេះមិនងប់មែនទេតើពួកវានៅមានជីវិតនិងមានសុខភាពល្អទេដរាបណាយើងមិនងងក៏តែសោះចំពោះការធ្វើតាមការញុះញង់ពីលួហ្វេងដោយមហាធន Thunder Star Master បានធ្វើនោះយើងនឹងមិនត្រូវវិនិច្ឆ័យឡើយយើងមិនគួរធ្វើខ្លាចអំពីវិបត្តិ sector វាឡើយទៅវិញយើងគួរតែដាក់ចិត្តរបស់យើងក្នុងការដាំដុះគួរតែប្រើពេលវេលាចុងក្រោយឲ្យបានល្អយើងត្រូវព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីឆ្លងផុតការចាប់បដិសន្ធិឡើងវិញពេលដែលយើងជោគជ័យជំនះដល់ឱកាសនឹងក្លាយជារបស់យើងក្នុងការទាមទារការចាប់បដិសន្ធិឡើងវិញនៅពេលអនាគតវានឹងមានតម្លៃទាំងអស់ប្រសិនបើយើងមិនអាចទីអការចាប់បដិសន្ធិឡើងវិញបន្ទាប់មកការប្រយុទ្ធនឹង sector វាដើម្បីឈានទៅដល់ទីបញ្ចប់សោកនាដកម្មបែបនេះនឹងបង្ហាញថាគ្រាន់តែជាការលេងសើចប៉ុណ្ណោះនេះបាននិយាយ True Master បានស្ទង់តែពេកជំវិញភាពស្ងប់ស្ងាត់បានយកឈ្នះចៅវាយនេះចក្រវាលមួយចំនួនបានគិតដូចនេះប៉ុន្តែក៏មានមួយចំនួនតូចផងដែរដែលមានអារម្មណ៍ថាពួកគេគួរតែប្រយុទ្ធជាមួយ sector វាព្រះត្រៃបិដកប្រឡេកមើលព្រះត្រៃបិដកនីមួយបន្ទាប់មកឃើញព្រះពិត4ផ្សេងទៀតពីក្រសែភ្នែករបស់ពួកគេគាត់អាចធ្វើបានយល់ពីគំនិតរបស់ភាគីផ្សេងទៀតមានអ្នកដែលបានលើកឡើងរបស់ពួកគេមានការជំទាស់ប៉ុន្តែក៏មានអ្នកផ្សេងទៀតដែលយល់ព្រមផងដែរកាយទោះបីជាខ្ញុំមានអារម្មណ៍ថាវាមិនសម្រុំក្នុងការស្វែងរកទីជម្រកជាមួយសត្វ sector វាត្រឹម True Master បាននិយាយដោយសំឡេងតិចថាអ្វីដែលបងប្រុសទី3បាននិយាយមានហេតុផលជាក់លាក់មួយផ្នែកដល់ទេវភាពអ្នកសម្រេចចិត្តយើងនឹងធ្វើតាមការសម្រេចចិត្តរបស់អ្នកព្រះត្រៃបិដកពិតជាមានការខកចិត្តនិងឈឺចាប់យ៉ាងខ្លាំងរហូតដល់ព្រះអង្គងឿងឆ្ងល់ជាមួយនឹងរលកមួយគាត់បានបន្ទិញពួកគេចាត់ចេញអ្នកទាំងអស់គ្នាសូមឲ្យខ្ញុំគិតពិចារណាដោយប្រុងប្រយ័ត្ន sector វាពិតជាមានថាមពលខ្លាំងសម្រាប់ពិតជាពិបាកពេកប្រសិនបើ sector វាពិតជាអាចទប់យើងចោលបាននោះមិនចាំបាច់ឲ្យយើងបង្កើតទេតាមពិតទៅខ្ញុំគ្រាន់តែបារម្ភថា sector វានឹងមិនព្រមទទួលយកយើងទេបន្ទាប់ពីទាំងអស់ sector វាត្រូវការលេខយកប្រភពដើមនៃចក្រវាលតូចមួយមានដើមកំណើតតិចជាងនេះទៅនឹងការលេខប្របាក់អញប្រកាសអំណាចរបស់ Milky Way Hot Leader ហើយមានឆន្ទៈក្នុងការសញ្ញាភក្តីភាពរបស់ខ្ញុំ sector វាប្រកាសជារីករាយនឹងសុខចិត្តទទួលយកខ្ញុំ Fruit Flower True Gold បាននិយាយថា Milky Way Hot Leader អ្នកត្រូវតែជោគជ័យ Fruit Flower True Gold បាននិយាយដោយឈរនៅក្នុងចក្រវាលខ្នាតតូចផ្ទាល់ខ្លួនរបស់នាងខណៈដែលនាងមើលទៅឆ្ងាយទៅកាន់មនុស្សនៃពូជរបស់នាងបានអធិដ្ឋានដោយស្ងៀមស្ងាត់សម្រាប់អ្វីដែលល្អបំផុតមិនឆ្ងល់ទេឆន្ទៈនៃប្រភពដើមក៏ជឿលើលួហ្វេងដែរឥឡូវនេះ sector វាមិនអាចបញ្ឈប់បានដោយនរណាម្នាក់ឡើយមានតែ Milky Way Hot Leader ប៉ុណ្ណោះដែលមានលទ្ធភាពជោគជ័យព្រះពិតរបស់បិសាចបានប្រមូលផ្តុំគ្នានៅក្នុងសកលលោកធម្មក្នុងនាមជាសមាជិកនៃបឋមសកលលោកពួកគេមិនហ៊ានផ្លាស់ប្ដូរភាគីទេវាច្បាស់ណាស់សកលលោកធម្មនិង sector វាគឺជាក្រុមប្រឆាំងការសន្យាភក្តីភាពចំពោះ sector វានឹងមានន័យថាការប្រឆាំងនឹងសកលលោកធម្មយ៉ាងហោចណាស់ពួកគេមានជីវិតឆ្លងកាត់ការចាប់បដិសន្ធិឡើងវិញចំនួន2ពួកគេមិនចង់ត្រូវបានគេមើលឃើញថាជាសត្រូវដោយចក្រវាលមុខប្រការទេមានគំនិតនិងអារម្មណ៍ខុសៗគ្នាជាច្រើនដែលដាក់នៅលើសកលលោកមហាសមុទ្រយ៉ាងណាមិនគ្មានការស្អប់គ្នាមានការប្រណាំងផ្សេងៗនៃមហាសមុទ្រ Universe នោះទេនឹង sector វាប្រសិនបើ sector វាសុខចិត្តយកពួកគេចូលហើយមិនវាប្រហារបន្ទាប់មកពួកគេដឹងថាមានសង្ឃឹមតិចតួចក្នុងការយកឈ្នះ sector វាការប្រណាំងជាច្រើនមានឆន្ទៈផ្លាស់ប្ដូរភាគីដោយធម្មជាតិនឹងការប្រណាំងពីសម័យសកលលោកធម្មមានការភ័យខ្លាចផ្សេងគ្នានៅក្នុងវិមានដូនតាដែលនៅឆ្ងាយនោះព្រះដូនតាទាំង3ក៏បានទទួលសារដែលបានបញ្ជូនពីឆន្ទៈនៃប្រភពដើមសាភារណៈអ្នកបម្រើពិបាកគ្រោះមហន្តរាយសារផ្សេងត្រូវបានគេបញ្ជូនបន្តទៅទៀតហើយក្រោយមកមួយរយៈក្រោយមកដូនតាទាំង3ព្រះបានបើកភ្នែករបស់ពួកគេឥឡូវនេះត្រូវតែមានការប្រណាំងមួយចំនួនដែលចង់ដណ្ដើមយកផ្នែកខាងសត្វដេរឆានប៉ុន្តែមនុស្សល្ងងបងប្អូនតើគេអាចដឹងដោយរបៀបណា
នៅពេលដែលពួកគេខ្លាចជាអ្នកបម្រើរបស់ Sector Beast នោះហើយជាពេលដែលគ្រោះមហន្តរាយក៏ប្រាកដចាប់តាំងព្រះពិតនឹងគិតពីដងហើយមិនជ្រើសរើសពួកគេនឹងសោកស្ដាយនៅពេលក្រោយនេះក៏ព្រោះតែគ្មានបញ្ហាអ្វីទេការប្រណាំងពីសម័យចក្រកំណើតពីផ្សេងទៀតនៃចក្រវាឡមហាសមុទ្រនៅតែជាកូនចៅនៃចក្រវាឡដំបូងដដែលតាមពិតទៅមិនចាំបាច់ព្រួយបារម្ភខ្លាំងទេឆន្ទៈនៃប្រភពដើមបានប្រាប់យើងរួចហើយថាការស្វែងរកដើម្បីខ្លាយជាអ្នកបម្រើរបស់ Sector Beast គឺមិនងាយស្រួលនោះទេយ៉ាងណាមិញ Sector Beast នឹងត្រូវលេខប្របាប់ប្រភពដើមនៃចក្រវាឡតូចៗផ្សេងៗនាពេលអនាគតប្រសិនបើទេវៈបដិខុសខាង Sector Beast មិនមានថាមពលគ្រប់គ្រាន់ដើម្បីមានប្រយោជន៍ដល់ Sector Beast តើ Sector Beast នៅតែសុខចិត្តលះបង់ចក្រវាឡតូចមួយដើម្បីយកពួកវាចូលឬការចង់ផ្លាស់ប្ដូរភាគីមិនងាយស្រួលទាល់តែសោះបន្ទាប់ពីផ្លាស់ប្ដូរភាគីការសោកស្ដាយត្រូវបានចងតាមហើយនោះនឹងក្លាយជាគ្រោះមហន្តរាយដ៏អស្ចារ្យព្រះដូនតាទាំង3ចាប់ផ្ដើមផ្សាយដំណឹងភ្លាមដោយសារសាលា And Scroll Gold School ខ្លួនវាមានចំនួនដ៏ច្រើននៃព្រះពិតវាពិតជាងាយស្រួលសម្រាប់ពួកគេក្នុងការផ្សព្វផ្សាយព័ត៌មានយ៉ាងឆាប់រហ័សពីពេញមហាសមុទ្រសកលលោកទាំងមូលនៅពេលដែលព័ត៌មានត្រូវបានផ្សព្វផ្សាយការប្រណាំងជាច្រើនដែលដើមឡើយនៅតែពោពេញដោយភាពមិនច្បាស់លាស់ត្រូវបានដោះស្រាយជាមួយនឹងការភ្ញាក់ផ្អើលយ៉ាងខ្លាំងទោះបីជាពួកគេបានសង្ស័យថាឆន្ទៈនៃប្រភពដើមអាចកុហកពួកគេក៏ដោយក៏ពួកគេនៅតែពោពេញដោយការភ័យខ្លាចពួកគេមិនងាយនឹងលេងល្បែងទេឆន្ទៈនៃប្រភពដើមគឺងាយនឹងរង្គោះរង្គើណាស់ Sitting Mountain និយាយដោយអង្គុយនៅតាមជញ្ជាំងខាងក្រៅនៃ Universe Vault ជាមួយនឹងសញ្ញាបញ្ជូននៅក្នុងដៃរបស់គាត់បានអង្រួនក្បាលរបស់គាត់ថាមិនថាព្រះពិតទាំងនោះរស់នៅឬស្លាប់តើវាប៉ះពាល់ដល់រូបភាពធំយ៉ាងដូចម្តេចកាលណាមានគ្រោះធំកើតឡើងសត្វដេរឆាននឹងបង្ហាញពីខាងដ៏គួរឲ្យខ្លាចរបស់ខ្លួននោះទេវៈពិតនឹងយល់ថានេះជាពិតជាគ្រោះមហន្តរាយដ៏អស្ចារ្យដែលពួកគេនឹងមិនអាចលាក់បាំងបានទោះបីជាពួកគេព្យាយាមយ៉ាងណាក៏ដោយខ្ញុំមិនប្រាកដថាពេលណាដែលសិស្សរបស់ខ្ញុំម្នាក់នេះនឹងសម្រេចបានជោគជ័យដើម្បីក្លាយជាព្រះពិតភ្ញៀវអង្គុយភ្នំបានសម្ដែងការព្រួយបារម្ភSector Beast នោះប្រហែលជាបានបាត់ខ្លួនជាបណ្ដោះអាសន្នប៉ុន្តែឥឡូវនេះវាបានចាប់តាមហើយអ្វីដែលបន្តអាចមាននៅក្នុងសង្វាក់នៃព្រឹត្តិការណ៍គ្មានទីបញ្ចប់ដែលទំនងជានឹងកាន់តែខុសខើនិងខុសខើថែមទៀតប្រសិនបើលួហ្វេងនៅតែមិនខ្លាយជាព្រះពិតព័ត៌មានពីពិភពខាងក្រៅបានកំពុងចាក់ផ្សាយលួហ្វេងបានដឹងពីអ្វីៗទាំងអស់ការឡើងនៅក្នុងពិភពខាងក្រៅគាត់ក៏បានដឹងអំពីការផ្លាស់ប្ដូរផ្សេងៗប៉ុន្តែគាត់នៅតែមានសន្តិភាពវាមិនដែលឆ្លងកាត់គំនិតរបស់គាត់ដើម្បីផ្លាស់ប្ដូរដើម្បីយកផ្នែកនៃ Sector Beast នោះទេដោយសារតែការវិនិច្ឆ័យដោយតម្រុយដែលបានរកឃើញនៅក្នុងពិភពនៃជីនមិនមែនជាជាតិតែមួយចង់ចោះចាញ់ទៅខាង Sector Beastជាក់ស្ដែងពួកគេទាំងអស់គ្នាព្រួយបារម្ភថាដោយការចូលជាមួយ Sector Beast ជោគវាសនារបស់ពួកគេនឹងដូចអ្វីដែលសារនៃឆន្ទៈនៃប្រភពដើមបានជាកគ្រោះមហន្តរាយដែលនឹងមកដល់លួហ្វេងបានឈរនៅក្នុង Star Tower នៅពេលគាត់មើលទៅខាងក្រៅពីចម្ងាយគាត់អាចមើលឃើញជញ្ជាំងភ្នៀងនៃចក្រវាឡដែលមិនអាចបោះវែងបានពីព្រោះលំហូរខ្យល់ដ៏ច្របូកច្របល់មិនមានត្រឡប់មកវិញយូជាងនេះអាចបិទបាំងបន្ទាត់នៃចក្រវិស័យរបស់គាត់នេះជាការធ្វើដំណើរលើកដំបូងរបស់លួហ្វេងត្រឡប់ទៅចក្រវាឡដំបូងនៅលើ Star Tower ចាប់តាំងពី Sector Beast បង្ហាញខ្លួនជាលើកដំបូងគាត់ត្រូវតែបញ្ជូនឈាមរបស់ Sector Beast ត្រឡប់ទៅមហាសមុទ្រពីចម្ងាយដែលគ្មានព្រំដែនរបស់គាត់ដើម្បីឲ្យ Remote Ocean អនុវត្តបច្ចេកទេសទេពកោសល្យការបង្កើតដើម្បីសិក្សានិងស្វែងយល់ឲ្យបានហ្មត់ចត់អំពីនីយក្រាមនៃជីវិតរបស់វារចនាសម្ព័ន្ធខ្ញុំសង្ឃឹមថាតាមរយៈនេះខ្ញុំអាចសម្រេចបាននូវរបបគំហើញមួយហើយទីបំផុតខ្លាយជាព្រះពិត